២សំណាក់លោកគ្រូដើម្បីបានសំដែងនៅប្រធោះណាជួបគ្នាជាថ្មីម្ដងទៀតក្នុងកម្មវិធីដដែលក្នុងនេះខ្ញុំកាលណាមានព័ត៌មានដើម្បីសំដែងនៅប្រធោះម្ដងទៀតនៅក្នុងកម្មវិធីនេះណាអញ្ចឹង ជារៀងរាល់ថ្ងៃសុកខ្ញុំកណៈតែងតែបានចូលរួមនៅក្នុងកម្មវិធីដើម្បីបានបរិយាយនៅព្រះធួដើម្បីជាប្រយោជន៍ព្រោះការសំដែងធួມັນមានអីទៅដតីគឺមានបំណងតែមួយគឺដើម្បីជួយរំលែកណាស់សេចក្តីទុកជួយតម្រែតម្រង់ផ្លូវ ជួយប៉ាប់នៅវិខឲ្យទៅដល់សັດដែលជាអ្នកបានជាពធជនដូចគ្នាដែលជាអ្នកមិនបានត្រាស់ដឹងដល់ជនឯងទេគឺបានទទួលការសិក្សាបានទទួលការស្ដាប់ញាតិញោមជាពុទ្ធបរិស័ទពេលខ្លះគាត់មិនបានមកសិក្សាប៉ុន្តែមានឱកាសការពឹងពាក់អាស្រ័យនឹងព្រះវិខសង្ឃដល់លោកបាន សិក្សាហើយលោកបានជួយសំដែងប្រាប់ដល់ពួកគាត់អញ្ចឹងអឺយើងពុទ្ធបរិស័ទទាំងអស់ក៏តែងតែជាអ្នកប្រព្រឹត្តបដនៅតាមប្រពន្ធតេដីកាដែលព្រះអង្គសំដែងហើយយើងតែងតែជឿទៅលើរឿងបွန်บาបចាំផល អ្នកក៏តាំងតែខ omp ជិយាមធ្វើនៅរឿងប៉ុនព្រោះនៅរឿងដែលបាននៅប៉ុនអាចដល់ខ្លួនប្រកាសថាប៉ុនហ្នឹងជាហេតុដែលនាំឲ្យបានសេចក្តីសោកដូចដែលព្រះអង្គសំដែងចឹងដូចជានៅក្នុងទាសោតដែលព្រះអង្គសំដែងថា បាលមនីវិខុទាំងឡាយបាលសិនជាសត្វទាំងឡាយនឹងដឹងនៅផលនៃការឲ្យទៀនដូចជាតថាគតដឹងมันបរិភពមិនឲ្យទេណាចឹងកាលណាបើមិនតាន់បានធ្វើទៀនទេគឺមិនហ៊ានបរិភពឡើយចឹងអត្តន័យនៅក្នុងទៀនឫសោតដែលព្រះអង្គបានសម្ដែងហ្នឹងអញ្ចឹងគឺប្រសមាសំពត់ព្រះអង្គដឹងនៅផលនៃទៀន ដោយញៀនរបស់ព្រះអង្គដែលបានកើតឡើងដោយកម្មដែលបានកើតឡើងដោយកុសលកម្មដែលព្រះអង្គខំសន្សំដើម្បីឲ្យព្រះអង្គមាននូវញៀនដើម្បីដឹងនូវរឿងជាអតីតអនាគតបច្ចុប្បន្ន այ ហ្នឹងគឺព្រះអង្គបានដឹងដល់ញៀនរបស់ព្រះអង្គណាអញ្ចឹងគឺព្រះអង្គបានដឹងនៅផលនៃទៀន បានដឹកនៅផលនៃទៀនដែលសត្វទាំង lain ហ្នឹងມັນដឹងទេអញ្ចឹងព្រះអង្គសំដែងនេះគឺចង់បញ្ជាក់ថាទៀននេះពិតជាមានផលល្អពិតជាមានប្រយោជន៍ដែលធ្វើឲ្យយើងហ្នឹងបានដល់សេចក្តីសុខហើយគួរក៏បីធ្វើអញ្ចឹងឲ្យបានជាព្រះអង្គសំដែងថា ប <preach science sucking hello> ាសិនជាអ្នកទាំងឡាយបាសិនជាសត្វទាំងឡាយនឹងដឹងនៅផលនៃការឲ្យទៀនពិតជាមិនបរិភពមុនការឲ្យទេព្រះថាទៀនគឺសម្ដៅដល់ការឲ្យការឲ្យដោយអនុគ្រោះហើយនឹងការបូជាក្នុងព្រះអន្តកថាក្នុងបិដកលេខ53ហ្នឹងក្នុងអន្តកថាបិដកលេខ53មានសម្ដែងអំពី ទៀនអសោតគឺសំដៅដល់ការឲ្យគឺការចែកទំលែកហើយការអនុគ្រោះដូច្នេះការធ្វើទៀនហ្នឹងវាមានដល់ការបូជានិងការអនុគ្រោះឲ្យការបូជាការអនុទៀនដែលធ្វើដោយការបូជានិងអនុគ្រោះវិខុសគ្នាវិខុសចំពោះបុគ្គលដូច្នេះការអនុគ្រោះដល់យើងគិតមើល ទៀនដោយការអនុគ្រោះມັນវាមិនចំពោះតែភិក្ខុសង្ឃទេມັນចំពោះតែអ្នកដែលមានសិលទេព្រោះដោយអនុគ្រោះដោយថាឃើញជន់ក្រីក្រឃើញអ្នកមានទុក្ខលំបាកដោយការអត់ឃ្លានអញ្ចឹងក៏ធ្វើនឹងការឲ្យទៀនធ្វើនឹងការចែករំលែកនៅទៀនដែលខ្លួនឯងបានធ្វើហ្នឹងដែលខ្លួនឯងមានហ្នឹង ឲ្យទៅដល់អ្នកដែលទូរគតក្រៃក្រអានឹងហ่าថាឲ្យដល់ការអនុគ្រោះអញ្ចឹងគឺយើងត្រូវដឹងថាទៀនហ្នឹងមិនមែនតលតែបូជាចម្ពោះថ្ងៃបូជាចម្ពោះលោកហ្នឹងມັນថាជាទៀនទេធ្វើចម្ពោះអ្នកណាក៏ដោយអ្នកក្រហ្នឹងក៏ឈ្មោះថាទៀនដែរជាប៉ុនដែរឲ្យតែមានចេតនាហ្នឹងពិតប្រកបិទប្រក ແມ່ນសម្ដែងក្រាន់តែជាការសម្ដែងធ្វើឲ្យអ្នកផងហ្នឹងយល់ថាធ្វើត្រឹមត្រូវមែនធ្វើទៀនមែនធ្វើទៀនដោយសត្វចិត្តដោយចិត្តហ្នឹងមានការចង់ឲ្យមានការអនុគ្រោះចំពោះសត្វហ្នឹងមែនអាហ្នឹងມັນឈ្មោះថាទៀនទេມັນឈ្មោះថាការអនុគ្រោះទេហេតុអីព្រោះធ្វើហ្នឹងគឺដើម្បីប្រយោជន៍ដល់ខ្លួនឯងទេធ្វើដើម្បីចង់បាន នៅកិត្តិយសគេឈ្មោះអញ្ចឹងក៏ចេតតែធ្វើទៀនហ្នឹងទៅដើម្បីបាយដល់ខ្លួនឯងទេມັນបានអនុគ្រោះដល់សត្វទាំង loài ហ្នឹងទេគ្មានសេចក្តីអ َن ិដ្ឋពុតប្រកតទេគឺតែកែមានភាពអត្ត man និយមអឺនឹកដល់ខ្លួនឯងជំនិចឃើញអ្នកតន្ត្រីអត់ឃ្លានអីហ្នឹងគិតថាវាជាឱកាសល្អហ្នឹងនិយាយមនុស្សមួយចំនួនទេអញ្ចឹងជ entr ើ ហើយចាំមួយនយដើម្បីឲ្យដឹងប្រពឹកខ្លះរឿងដែលជាសេចក្តីពិតហ្នឹងមិនសូវមានអ្នកនយទេកាលណាបើនយការពុតវាអាចបាត់បង់លៀបទៅការនយការពុតអាចបាត់បង់មនុស្សដែលជួយអញ្ចឹងប៉ុន្តែនីតិរបស់ភិក្ខុសង្ឃគឺជាអ្នកដែល ជួយປັບនៅរឿងដែលពឹតទោះជារឿងហ្នឹងធ្វើឲ្យគេខឹងខ្លះក៏ត្រូវតែនិយាយដែរហើយឲ្យតែនិយាយតាមធម៌និយាយតាមធម៌ដែលព្រះអង្គសម្ដែងមកហើយយើងនិយាយហ្នឹងគឺយើងមាននេតិនិយាយឲ្យបីដើម្បីការពឹតជួយតម្រែតម្រង់ផ្លូវអញ្ចឹងកាលណាបើសិនមានចិត្តដែលចង់ជួយអ្នកដទៃជួយປັບអ្នកដទៃ គឺมันមិនមិនធ្វើតាមចិត្តអ្នកតន្ត្រីទេព្រោះបើអ្នកតន្ត្រីបើយើងធ្វើតាមចិត្តអ្នកតន្ត្រីដរដ ael យើងមិនអាចជួយអីបានទេព្រោះអ្នកតន្ត្រីនឹងកំពុងតែយល់ខខហើយកំពុងតែយល់ខយើងមិនបានទៅប្រាប់នៅរឿងនឹងទេមិនបានទៅប្រាប់មិនបានទៅផ្ងានៅរឿងដែលកំពុងតែខខនឹងទេគឺយើងជួយទៅនិយាយ ភាសាលើកជើងអីអញ្ចឹងធ្វើឲ្យកតនឹងក៏ទទួលនៅលៀបមិនល្អដែរទទួលនៅហើយលោកយើងមានទឹកមាត់ប្រៃដូចថានិយាយអីញោមក៏ជឿដែរកុហកក៏ញោមជឿដែរគាត់តែឲ្យតលុកនិយាយត្រូវទាំងអស់អញ្ចឹងគឺគាត់អាចនឹងទទួលនៅការគ្រូថ្នាក់បើមិនជិកតមិនបានសិក្សាបន្តែបើញាតញោមដែរគាត់សិក្សានឹងក៏គាត់អាចវិនិច្ឆ័យ ក៏អាចដឹងទោះជាមិនបានស្ដាប់លោកក៏គាត់អាចដឹងក៏គាត់អាចវិនិច្ឆ័យគាត់សិក្សានៅខ្លួនឯងគឺគាត់ជាយាមរោគអ្នកចេះដឹងលោកគាត់ក៏ខំសិក្សាដើម្បីដឹងនៅប្រធមដែលព្រះអង្គសំដែងមកណាអញ្ចឹងគឺរឿងហ្នឹងគឺសំខាន់ណាស់អ្នកបុះយើងគឺត្រូវតែសំដែងរឿងពិតចឹងហើយ ដោយក្នុងអន្តរជាតិទីណាសោតមិញមិញអញ្ចឹងយើងត្រូវទៅទីនធ្វើទីនហ្នឹងគឺដោយសេចក្តីអនុគ្រោះកាអនុគ្រោះគឺវានឹងតែជួយសង្គ្រោះគេជួបទុកជួយហើយគេនឹងផុតពីកន្លែងហ្នឹងគេប្រុងធ្លាក់ទៅក្នុងរណ្ដៅយើងជួយយើងអនុគ្រោះគេឃើញគេក្រលំបាក់គេកំពុងតែជួបទុកជើងមានកម្លាំងលើថាគេកំពុងមកជាប់ឡានអញ្ចឹង យើងមានកម្លាំងយើងទៅជួយរុញឡានគេទៅឃើញគេលំបាកបើមិនជាយើងមិនទៅជួយវាអត់មានណាជួយគេនឹងជួបទុកបើមិនជាថាมันមានអ្នកជួយក៏ធ្វើបានប៉ុន្តែវាដល់លំបាកវាលំបាកអញ្ចឹងក៏ជួយទៅនឹងដល់ចេកដៃអនុគ្រោះអញ្ចឹងដល់ឃើញមនុស្សកំពុងតែជួបនឹងគ្រាគ្រោះអាសន្នក៏ជួយទៅដោយមានចេតនាគឺថាចង់ឲ្យគេនឹងបានន នៅសេចក្តីសុខមែនចង់ឲ្យគេនឹងជួបរឿងល្អមែនចង់ឲ្យគេនឹងបាននៅប្រយោជន៍មែនមិនមែនថាអត់ហ៊ានជួយគឺខ្លាចអត់ដឹងគុណអញ្ចឹងយើងអ្នកជួយគឺយើងបានជួយគឺចិច្ចការងាររបស់យើងគឺជួយមិនកិច្ចការងាររបស់យើងបានទៅទាមទារគុណនៃកិច្ចការងាររបស់យើងគឺយើងអ្នកជួយអញ្ចឹងយើងជួយអ្នកដទៃមិនដឹងគុណក៏ស្រេចតែអ្នកដទៃទៅតែសំខាន់យើងបានជួយដែរឬអត់បើមិនជួយយើងមិនបានជួយទេ អ្នកធ្វើវាជារឿងដែលខុសសម្រាប់យើងតែបើទោះជាយើងជួយហើយគេមិនបានដឹងគុណក៏វាមិនមែនជាតស់អីរបស់យើងដែរព្រោះយើងបានធ្វើនៅរឿងដែលត្រឹមត្រូវធ្វើរឿងដែលព្រះសមាសមពុទ្ធឲ្យបងសុសារធ្វើរឿងដែលមិនខុសទេអញ្ចឹងយើងត្រូវជឿជាក់លើខ្លួនឯងយើងត្រូវដឹងខ្លួនឯងអញ្ចឹងយើងធ្វើអីយើងត្រូវកត់ថាវាជារឿងដែលត្រឹមត្រូវហើយយើងព្យាយាមធ្វើរឿងរឿងណាដែលវាត្រូវ hay ko confirm ទៅទទួលជាអ្នកតន្ត្រីនឹងស្ដីថាយ៉ាងណាកមិនអីដែរហើយឥឡូវហ្នឹងវាមិនថាឥឡូវទេពីមុនក៏អញ្ចឹងដែរដូចថាអ្នកល្អនឹងអ្នកអក្រក់នឹងអក្សរដូចថាដូចថាបុគ្គលពីរនឹងបណ្ឌិតនឹងមានមាននៅការប្រព្រឹត្តបដិបត្តិនេះនឹងវាដូចគ្នាសំដៀងគ្នាការមើលទៅដូចគ្នាបាទ អ្នកធ្វើទៀន maintenance ក៏អញ្ចឹងហើយអ្នកធ្វើទៀនខ្លាញ់ខ្លាយក៏អញ្ចឹងដែរដូចគ្នាហើយអ្នកបដិបត្តិ maintenance ក៏អញ្ចឹងហើយអ្នកខ្លាញ់ខ្លាយហ្នឹងក៏អញ្ចឹងដែរធ្វើតាមអញ្ចឹងដូចគ្នាប៉ុន្តែវាចេតនាខុសគ្នាណ៎នេះទៀតដល់អនុគ្រោះតែយើងជួយសង្គ្រោះអ្នកដទៃយើងអាចទៀមទាផលប្រយោជន៍ពីអ្នកហ្នឹងទេព្រោះយើងសង្គ្រោះយើងគិតថាយើងសង្គ្រោះ គឺសង្គ្រោះនឹងសង្គ្រោះដល់គេมันសង្គ្រោះដល់ខ្លួនឯងទេបើសង្គ្រោះដល់ខ្លួនឯងគឺយើងធ្វើនឹងដើម្បីប្រយោជន៍ដល់ខ្លួនឯងអញ្ចឹងគឺយើងមានតែព្យាយាមលេះនូវចិត្តនឹងយើងព្យាយាមចម្បាននៅរឿងល្អចម្បាននៅសេចក្តីសុខក្នុងផ្លូវចិត្តរបស់យើងយើងព្យាយាមគ្លេះចិត្តនឹងចាញ់ដូចខ្លះយើងធ្លាប់យើងមានពេលតែយើងបានស្ដាប់ទៅយើងដឹង រឿងនឹងវាមិនមែនជារឿងទានពិតប្រកបទេអញ្ចឹងយើងត្រូវអលះបងចិត្តនឹងចោលត្រូវឃើញអ្នកដតីនឹងដោយសេចក្តីអនុគ្រោះវិញត្រូវមើលអ្នកដតីនឹងក្នុងសេចក្តីអនុគ្រោះជួយគេឃើញសេចក្តីទុករបស់គេយើងមិនទៅមើងយីគេទេយើងត្រូវគិតថាអសត្វទាំង lain នឹងគឺប្រព្រឹត្តតា ប្រព្រឹត្តទៅតាមកម្មសត្វទាំងឡាយប្រព្រឹត្តទៅតាមកម្មរបស់ខ្លួនហ្នឹងអញ្ចឹងត្បិតថាគាត់ក្នុងជាតិនេះគាត់ក៏បានធ្វើអីយើងក៏ថាយើងមើលយើងមើលតែអំពីទុះគាត់ជាឃើញទុះហើយតែបើសិនជាយើងមើលទៅលើកម្មផលគឺដូចជាដែលព្រះអង្គសម្ដែងមកអញ្ចឹងហើយបានព្រះអង្គឲ្យយើងធ្វើនៅទីនេះ អាសម្ដែងអំពីទៀនទៀននឹងមានផលព្រះមិនប្រាងសម្ដែងថាបើស័ព្ទទាំងឡាយនឹងឃើញផលឃើញផលនៃទៀនដោយចិត្តតថាគតដឹងມັນបរិភោគមុនឲ្យទេព្រះព្រះអង្គឃើញច្បាស់ថាដញ្ញានរបស់ព្រះអង្គដ៏មិនមែនស្ដាប់មិនមែនជឿអ្នកណាទេគឺគិតថាគឺបានយល់มันបានគិតទេ គឺបានឃើញឲ្យច្បាស់ថាការធ្វើទៀនហ្នឹងវិបត្តិជាមានផលមែនពុទ្ធជាមានផលល្អមែនអញ្ចឹងហើយក៏ធ្វើទៀនអញ្ចឹងបងសំដែងថាអឺថាបើសិនជាការណាបើសិនធ្វើទៀនអញ្ចឹងមានចិត្តធ្វើទៀនអញ្ចឹងសេចក្តីសាវมองនៃចិត្តមានលោភៈโทสะโมหะអីហ្នឹងអិសាសេចក្តីចំណែនអីហ្នឹង ក៏มันអាចគ្រប់សង្កត់ចិត្តរបស់បុគ្គលនឹងបានដែរព្រោះបុគ្គលនឹងជឿយល់ច្បាស់ថាការធ្វើទៀននឹងវិពត្តិជាមានផលមែនអញ្ចឹងហើយក៏ធ្វើនៅទៀនហើយព្រះអង្គក៏បានសំដែងដែរថាសត្វទាំង lain នឹងมันបានឃើញនៅឃើញដូចជាតថាគតឃើញទេអញ្ចឹងសត្វទាំង lain នឹងมันបានដឹងអញ្ចឹងយើងយើងទាំងអស់គ្នាជាបុទ្ធជន ไอ้นឹងគឺมันបានដឹងដោយដែលព្រះអង្គបានដឹងទេគឺយើងយើងយើងដឹងខ្លួនឯងហើយពេលដែលយើងមានរបស់អីយើងមិនសូវចាយទេយើងមិនសូវចាយទៀតទេយើងតែងតែបរិភពដល់ខ្លួនឯងជាអែតស្កប់ស្កល់ហើយបានឲ្យអ្នកដតីអញ្ចឹងព្រោះអីព្រោះយើងអត់បានឃើញនៅផលនៃទៀននឹងដោយញៀនដោយខ្លួនឯង គឺយើងអត់បានឃើញថាវាជារឿងដែលមានប្រយោជន៍ទេថាជារឿងដែលបានផលនៅសកតិសួរទេវលោកដល់អាស្រ័យទីនហ្នឹងទេសំបីតែនៅក្នុងបារមីក៏មានទីនហ្នឹងដែរគឺមានទីនហ្នឹងដែរអញ្ចឹងការឲ្យទីនហ្នឹងពិតជាសំខាន់ណាសំបីតែនៅក្នុងបារមីដែលព្រះអង្គសន្សំដើម្បីបានត្រាស់ជាព្រះសម្មាសម្ពុទ្ធ ក៏មានទាននឹងដែរគឺទានបារមីការឲ្យទានអញ្ចឹងទានគឺការឲ្យហ្នឹងគឺវាបាននៅប៉ុនកុសលប្រោចចេតនាអាណិតដល់អ្នកដទៃសង្គ្រោះដល់អ្នកដទៃបោជាចំពោះបុគ្គលដែលគួរបោជាអញ្ចឹងសេចក្តីអាណុគ្រោះក៏ឈ្មោះថាទានដែរការធ្វើទានដល់សេចក្តីអាណុគ្រោះ ឯការបោជាតាបោជាចម្ពោះបកកឯគូបោជាបោជាចម្ពោះព្រះសមាសំពូតបោជាចម្ពោះព្រះធောបោជាចម្ពោះព្រះសង្ឃអានឹងឈ្មោះទៅទីនដែរដូចថាយើងតែងតែអឺយើងតែងតែយកបាយសម្លមកវត្តអារាមហ្នឹងគឺពេលខ្លះយើងច្រេះថ្លាចម្ពោះលោកយើងគិតថាលោកហ្នឹងគឺជា អ uh, ើត <laughs> ិកណាយបុគ្គលឬក៏បុគ្គលដែលគូបោជិ៍ជាស្ខ្សែប៉ុនឯងចឹងទៅយើងក៏បោជិ៍ចំពោះលោកតែថាពេលដែលលោកសំដាយនៅប្រធរទេសនាដល់ពេលយើងយល់យើងជះថ្លាយចំពោះលោកយើងបោជិ៍យើងបោជិ៍លោកអាហ្នឹងក៏ឈ្មោះថាទានដែលប្រូតេអ៊ីនហ្នឹងមានសេចក្តីអនុគ្រោះការឲ្យដោយអនុគ្រោះនិងការឲ្យដោយបោជិ៍ហ្នឹងក៏ឲ្យដែរហ្នឹងគឺឲ្យដែរបោជិ៍យើងបោជិ៍ចំពោះ តេខនាយបុគ្គលបូជាជាពូដូចជាព្រះអរហន្តីលោកជាតេខនាយបុគ្គលគឺជាបុគ្គលដែលគួរបូជាហេតុអីបានថាជាបុគ្គលដែលគួរបូជាប្រកបណាដែលយើងបូជាចំពោះលោកនាំឲ្យយើងនឹងធ្វើការបូជាចំពោះលោកនឹងធ្វើឲ្យផលនៃទាននឹងមានចរន្តព្រោះតែលោកនឹងមានគុណគឺមានសិលក្ខຸນជាដើមនឹងលោកជាអ្នកប្រព្រឹត្តដ៏ល្អជាអ្នកប្រព្រឹត្ត តាមផ្លូវកាយវិការនឹងដោយល្អมันមាននការបៀតបៀនมันមាននការมันមាននការលោបលុនมันមាននការថងក្រោតមានមានវង្វេងនៅក្នុងលិបសការៈអីទេទៅលោកជាបុគ្គលដែលអស់ហើយនៅកិលេសនឹងហើយអញ្ចឹងយើងបោចជាចំពោះលោកមានផលច្រើននឹងដែលព្រះអឺបើក្នុងអធិការថាលោកថាបោះសួរថាតាតា តើគោបោជាចម្ពោះទៀននឹងគោបោជាចម្ពោះណ៎ណាថាគោបីបោជាចម្ពោះព្រះអរិយបុគ្គលនឹងឯងគោបីបោជាចម្ពោះព្រះអរហន្តនៃជាដើមជាតេកខនាយបុគ្គលនឹងឯងអានឹងគួរណាប៉ុន្តែមិនថាឲ្យបោជាតែចម្ពោះព្រះអរិយបុគ្គលព្រះអរហន្តនៃទេມັນមិនមែនគេគ្រាន់ថាគួរបានន័យថា បសនាទានដែលមានផលចរានបំផុតហ្នឹងគឺគួបោជាចំពោះលោកព្រោះលោកគឺជាបុគ្គលដែលកាណនាបរស័តទាំង lain នឹងបោជាឲ្យធ្វើឲ្យទានទោះបីតិចតួចក៏មានផលចរានដែរព្រោះលោកគឺជាបុគ្គលដែលបរិបោដោយគុណមានសីលគុណជាដើមនឹងដូចជឿងព្រះមហាកសបអាយ្យដើមចឹងដែលលោកតែងតែអនុគ្រោះដល់ មនុស្សដែលមាននៅទីតាល់ក្រលំបាពេលដែលលោកចេញពីនរោតសមាបត្តិហើយលោកតាំងតੈនិមន្តទៅបិណ្ឌបានផ្ទះណាក្រក្រដើម្បីអនុគ្រោះព្រោះពេលដែលព្រះរហ័នចូលនានរោតសមាបត្តិហ្នឹងកាលណាបើសិនបុគ្គលណាបានបូជាចំពោះព្រះរហ័នដែលចេញពីនរោតសមាបត្តិថ្មីថ្មីហ្នឹងគឺទានហ្នឹងបានផលដល់ឆັບរหัสដែលជា រំតន្តភ្នែកតែម្ដងអញ្ចឹងគឺនឹងជាការបោជាចម្ពោះបុគ្គលដៃគូបោជានឹងតិកណាយបុគ្គលអញ្ចឹងដែលផ្ងសំដាយណែថាបើកាលណាបើបោជាហើយគឺគ្រឿងសើมองមន្ទិលក្នុងចិត្តហ្នឹងពេលដែលយើងធ្វើទីនហ្នឹងដែលយល់នៅទីនហ្នឹងគ្រឿងសើมองមន្ទិលក្នុងចិត្តដែលនាំឲ្យអត់ធ្វើទីនហ្នឹងគឺមិនមានទេ អញ្ចឹងមិនន័យថាពេលដែលយើងមានចេតនាមានការយល់ចំពោះផលនៃទានហ្នឹងថាមានផលច្រើនមែនថាមានផលមែនជាលើកម្មនិងផលមែនថាទានហ្នឹងមានផលមែនក៏មន្តិលទាំង lain មានអិសាលោភៈតោសៈមោហៈអេនជីដាមហ្នឹងគឺมันមានទេគឺมันបានក្របសង្កត់ចិត្តរបស់បុគ្គលហ្នឹងទេអញ្ចឹងពេលដែលយើងមិនបានឲ្យទានអីហ្នឹង ព្រោះយើងនាំមានលោភៈទោសៈមោហៈហ្នឹងឯងគឺសេចក្តីកំណាញ់មច្ឆរិយៈសេចក្តីកំណាញ់ហ្នឹងគឺកំណាញ់លៀបហ្នឹងគឺជាជាអបាកិលិះជាជាគ្រឿងសើมองនៃចិត្តធ្វើឲ្យចិត្តហ្នឹងសើมองធ្វើឲ្យចិត្តហ្នឹងมันល្អទេចិត្តហ្នឹងគេថាកំណាញ់អញ្ចឹងទៅក៏វាមិនចង់ ឲ្យអីទៅគេអញ្ចឹងមាននៅសេចក្តីលោបលន់នៅក្នុងវត្ថុហ្នឹងតែម្នាក់ឯងมันមាននៅចេតនាចង់ជួយអ្នកដតីទេទោះជាគេក្រក៏ដោយគេអត់ក៏ដោយដែលអាចជួយបានក៏មិនជួយដែរទៅខ្លះមិនមែនថាខ្លួនឯងនឹងអត់ទេបុគ្គលខ្លះហ្នឹងមានច្រើនណាស់មានបបោហើយបើសិនជាស្លាប់តើហ្នឹងក៏មិន យោទ្រពសម្បត្តិនឹងទៅបានដែរទ្រពសម្បត្តិនឹងមានបរិបោហុះហីប៉ុន្តែវាក្រចិត្តក្រគឺអត់អាចឲ្យទានបានជាបុគ្គលដែលក្រគឺក្រនៅចិត្តដែលលះបងនឹងគឺអត់មានអីឲ្យគេយើងដូចស្ដាប់រឿងមជ្ឈរិយកោសិយសេដ្ឋីជាដើមនោះមិនក្រណាមានដល់ថ្នាក់ កំណាញ់ទាំងខ្លួនឯងហ្នឹងក៏មិនហ៊ានបរិភោគដែរក៏មិនហ៊ានទាំងហូបអាហារនឹងខ្លួនឯងទៀតទៅស៊ីតែអារបស់ដែលมันល្អហ្នឹងគឺដោយសេចក្តីកំណាញ់ហើយយើងមើលបុគ្គលខ្លះក្នុងលោកយើងបច្ចុប្បន្ននេះក៏មិនខ្លះហ្នឹងក៏មិនអត់ដែរដល់ឋានៈមានដល់មានមែនតើទៅទៅជាកំណាញ់វិញ ដំណៀនខ្លាំងមែនតេនទៅជាកំណាញ់ដូចថាមានមុំមុំដូចមិនសូវកំណាញ់ខ្លាំងដល់ពេលមានខ្លាំងមែនតេនកំណាញ់ខ្លាំងដែរងនិយាយមួយចំនួននៃខ្លះនេះគឺដូចថាវាគិតថាມັນនឹងថាឲ្យដើម្បីអវ័យມັນនឹងថាជួយធ្វើអីអញ្ចឹងហើយបញ្ញាប្រា្អងថាអត់ឃើញផលនៃទៀនអញ្ចឹងហើយក៏มันมันអាចឲ្យបាន ព្រោះมันឃើញផលនៃទៀនកើតថាទៀនហ្នឹងមិននឹងថាកើតថាបូជាតើតបូជាលោកទើបហៅថាទៀនអញ្ចឹងដែរมันឃើញផលឃើញផលនៃការបូជាទៀនហ្នឹងក៏ក៏มันបូជាដែរក៏มันបូជាដែរអញ្ចឹងបានប្រហ언ថាសត្វទាំង lain ហ្នឹងมันឃើញដូចជាតថាកត់ដឹងដែរมันដឹងដូចជាតថាកត់ដឹងដែរប៉ុន្តែយើងអាចស្ដាប់ អ្នកខ្លះហ្នឹងក៏មានអពានិស័យស្ដាប់យល់ដឹងតែថាទៀនហ្នឹងពិតជាមានផលមែនជឿទៅលើកម្មផលពិចារណាស្ដាប់ទៅក៏ជឿមាននៅសទ្ធាជឿចំពោះគុណនៃព្រះសម្មាសម្ពុទ្ធទៅក៏ជឿទៅតាមហ្នឹងទៅក៏តែងតែបោជានៅទៀនចំពោះព្រះវិកុសងតែងតែមានសេចក្តីអនុគ្រោះចំពោះអ្នកក្រីក្រអ្នកដែលទីដែលមិនអាចធ្វើអីបានណា មានសក្តិអាណិតចំពោះអ្នកតន្ត្រីនោះក៏តាំងតែឲ្យក៏តាំងតែអីចឹងតែហើយការបូការឲ្យនេះអ្នកខ្លះអັນហ្នឹងយកមិនដឹងថាគាត់គិតម៉េចទេដូចថាដូចអត់ខ្វះអីផងដូចអត់មានខ្វះអីប៉ុន្តែខ្វះទឹកចិត្តយើងមិនចាំនិយាយទៅថា បងបាបគឺសំបីតែទឹកចិត្តអណិតអណិតមនុស្សហ្នឹងក៏អត់អណិតដែរអត់អណិតចំពោះមនុស្សដែលជាអ្នកជួមនឹងទុក្ខឯងគឺយើងមិនអាចថាម៉េចព្រោះមនុស្សយើងតែងតែប្រព្រឹត្តទៅតាមកម្មតែងតែប្រព្រឹត្តទៅតាមការសន្សំរបស់ខ្លួន ចឹងគាត់នឹងក៏តែងតែសន្សំអពតិនិស្ស័យកំណាញ់នឹងមកអញ្ចឹងអញ្ចឹងហើយក៏ចេះតែកំណាញ់ទៅអញ្ចឹងគឺថាឲ្យទៅឲ្យដល់ឲ្យទៅបានអីអស់តែទ្រព្យសម្បត្តិហ្នឹងទៅប៉ុណ្ណេះដែលគេមានសេចក្តីអនុគ្រោះពេលដែលគេឲ្យទៅមាននៅការសុបាយចិត្តទោះជាគាត់មិនគិតថាបានផលប៉ុន្តែសេចក្តីសុបាយចិត្តក្នុងចិត្តរបស់គាត់ហ្នឹងគឺមានគាត់សុបាយចិត្ត ក្លាហ្នឹងក៏មានពេកទៅក៏សុបាយលេងភ្លេចស្លាប់សុបាយរឿងសុបាយហ្នឹងក៏ម្យ៉ាងដែរសុប <yrız deux> ាយហ្នឹងក៏มันបានគិតទៅដល់សេចក្តីស្លាប់ទេក្នុងលោកហ្នឹងគេយល់ថានេះទៀតក្នុងมันថាណានាវិធីដានយល់ថាអាអញ្ញៃពាក្យថាស្លាប់ហ្នឹងដូចថាចង្រៃមិនអត់ឬអត់អត់សើមានអីហ្នឹងនិយាយថា គាត់ថាភាកថាស្លាប់នោះវាចឹងយ៉ាងគេថាបើនិយាយវាទៅស្លាប់នោះទៅវាអាចស្លាប់មែនតេនដូចតែនិយាយថាតិចគ្រោះថ្នាក់អីចឹងទៅគាត់ថាមាត់ដាច់តែនិយាយចឹងអាមាត់ដាច់មាត់អីចឹងទៅតាមតាមផ្ទះអីហ្នឹងតាមលឺដំណឹងមកដូចថាផ្ទះគេនៅអីភ្នំពេញអីហ្នឹងក៏សឹងថាអឺថា កណាបើសិនចាក់សលេងស្មោតអីហ្នឹងក៏មិនបានដែរដូចចងរៃតាមលឺដំណឹងតាមបងបងកណាមកក៏គាត់និយាយអញ្ចឹងគេថាចងរៃប៉ុន្តែដល់ពេលផឹកស៊ីអឺប្រឿងរឿងអក្រក់ហ្នឹងអត់ចងរៃទៅទៅជាចងរៃនឹងការចាក់ខលចាក់ស្មោតអីហ្នឹងទៅជាចងរៃវិញ ក្ថាសបាយវាខ្លះគឺថាវាជិររឿងហ្នឹងជារឿងដែលនាំឲ្យនៅសេចក្តីចងរាយនាំឲ្យខាត់បងទ្រព្យសម្បត្តិនាំឲ្យធ្លាក់ខ្លួនក្រដោយសារតែរឿងហ្នឹងជារឿងអបមែងគលតាមពិតរឿងដែលអបមែងគលមែនទេនោះគឺជារឿងដែលប្រព្រឹត្តនៅរឿងដែលជាអកុសលនឹងឯងដែលនាំឲ្យយើងនឹងចងរាយមែនទេនោះដល់សបាយមែនទេក៏ភ្លេចស្លាប់ទៅសបាយហឺហាក៏លែងគិតដល់អ្នកដែលមានគុណសបាយហឺហាខ្លាំងពេកទៅក៏ភ្លេចក្ដិត ទៅដល់រឿងដែលថាទៅជួយអ្នកណាគឺសបាយទៅខ្លួនឯងគឺដោយមាននៅអឺอ่าការវិបត្តិអាត្មានិយមហ្នឹងគេថាថាគិតទៅរឿងខ្លួនឯងអាចបានគិតទៅដល់អ្នកតន្ត្រីអាចបានជួយអ្នកតន្ត្រីមិនថាយើងមិនមានអាចជួយបានដល់អ្នកណាបានគឺជួយសង្គ្រោះដល់ញាតរបស់ខ្លួនឯងហ្នឹងឯង ចឹងការជួយសង្គ្រោះដល់ញាតហ្នឹងវាជារឿងដែលល្អគឺតែតែបុគ្គលហ្នឹងគាត់បៃធ្វើចំពោះមេដាបេដាអីហ្នឹងជាដើមហ្នឹងឯងគឺការបោចាទៀនជួយទៀនធ្វើទៀនដល់អ្នកដតីម្យ៉ាងហើយក៏តែងតែក៏ត្រូវតែជួយសង្គ្រោះដល់អឺមេដាបេដាដែលជាអ្នកមានគុណហ្នឹងទៀតចឹងការធ្វើទៀនគឺបុគ្គលទាំង lain ហ្នឹងក៏គាត់បៃធ្វើទៀនចំពោះ បព្វជិតចំពោះសមណៈព្រាមចំពោះជនក្រីក្រចំពោះបុគ្គលដែលគូជួយបានហើយយើងក៏បីជួយហ្នឹងគឺជារឿងដែលត្រឹមត្រូវគឺជារឿងដែលพระសមាសំពុតប្រកបសំដែងដែលพระអង្គគឺដែលพระអង្គបានដឹងដល់ញាណរបស់ព្រះអង្គថាការធ្វើទានហ្នឹងគឺជាមានអើគឺជាទានដែលមានផលច្រើនការធ្វើទានហ្នឹងนำឲ្យបាននៅការសុខតិសួរបុគ្គលដែលបានធ្វើទានហ្នឹងរមែងចយតចាក់ លោកនេះទៅហើយរមែងទៅកាន់សុខតិសួរទៅក្នុងលោកនឹងឯងណាអញ្ចឹងការឲ្យទៀននិងការចាយរំលែកនៅបើថាថាសំដែងថាចាយឲ្យទៀនហ្នឹងសំបីតែដំบายដំបងដំบายដំបងហ្នឹងក៏ក៏ឲ្យគេដែរទៅហានបរិភពតាមក្រោយហ្នឹងព្រោះយល់ យល់តម្លៃនៃការឲ្យទៀនហ្នឹងប៉ុន្តែយើងទាំងអស់គ្នាហ្នឹងមិនអាចធ្វើចឹងបានទេតែយើងរៀនយើងរៀនទៅយើងស្ដាប់ទៅដើម្បីជ្រះថ្លាភាយាមយើងខំភាយាមទៅវាប្រសាយើងអាចបានភាយាមស្ដាប់ទៅយល់ទៅយើងអាចដឹងហើយយើងជ្រះថ្លាទៅជាយើងធ្វើមិនបានក៏យើងយល់អំពីតម្លៃយល់អំពីគុណរបស់អ្នកដែលអាចធ្វើទៀនចឹងបានយើងមិនសាច់មិនយំទេគេថាអូដល់ជួយគេអ្នកដតីអីចឹងទៅ សារយំអីចឹងទៅចឹងរឿងហ្នឹងជារឿងដែលប្រសិទ្ធសមាសំពុតប្រអង្គសុសើថាបើសិនជាសັດទាំងឡាយហ្នឹងដឹងនៅផលនៃការឲ្យទៀនហើយដូចជាតថាគតដឹងហ្នឹងមិនបរិភោគមិនឲ្យទៀនទេព្រោះយល់តម្លៃនៃការឲ្យទៀនថាទៀនហ្នឹងរមែងមានផលណាខ្ញុំកណ្ណាចូលរួមវិញប្រហែលប៉ុណ្ណេះចុះក៏មិនមានអីនិយាយទៀតដែរណាសូមឲ្យគ្នាតទៅគ្រូ នមស្ការជំពោះគុណព្រះរតនត្រ័យទាំង៣ព្រះពុទ្ធរតនៈព្រះធម៌រតនៈព្រះសង្ឃរតនៈដោយសេចក្តីគោរពជ្រះថ្លាសុខការទាំងពួងក្រាបថ្វាយបង្គំព្រះទេរៈគុណព្រះអង្គទាំងតែងការរាប់អានអ្នកមានយុ ព <itti> kind of ្រឹកព្រះអងក៏ដូចជាមានអាយុលើមុនរីក្នុងបន្តពនៃការផ្សាយចម្រើនពរដល់សាធារណជនញាតិញោមពុទ្ធបរិស័ទទាំងអស់ដែលកំពុងទៅតាមដានទស្សនៈនៃការស្ដាប់តាម network មាន page របស់វត្តបូរានិវេសកោះកឡនៃនឹងស្ថានីយ៍វិទ្យុ ឯកការជូបក្រុងបាត់ដំបងមកមិនតន់អស់ទេតាមវិជូនឹងនៅលើនៅឡាយអញ្ចឹងថ្មាសូមចម្រើនពរដល់ញាតិញោមទាំងអស់គ្នាដែលពងតាមដានស្ដាប់តាមវិជូក្តីនិងទស្សនាឡាយបន្តផ្ដัวក្តីធានបតអំពីទីណិតសោតនឹងក៏មាននយុកបានលើកឡើងមកច្រើនអំពី ការប្រតិបត្តិទៅតាម avat របស់ព្រះសម្មាសម្ពុទ្ធគឺបាននៅរៀបរាប់មកច្រើនអំពីលក្ខណៈនានានៃការលះពីព្រោះកាណាដានិយាយអំពីការធ្វើទានគឺប្រកាសជាមានការលះបងហើយអ្នកដែលនៅយូរបាននៅរៀបរាប់នោះក៏អំពីលក្ខណៈនានាទៅតាម នឹងច្រើនសំគាល់ដល់ញាតិញោមពុទ្ធបរិស័ទស្ដាប់ទៅហើយយើងពិចារណាអឺសម្រាប់ការលះបង់នៃអឺទ្រព្យសម្បត្តិរបស់ខ្លួនឯងនឹងលៃលោកទៅជាទៀនណាដោយលោកបានសំដែងពីការលះបង់ធ្វើទៀនចំពោះអរិយបុគ្គលមករហូតដល់ទៀនសម្រាប់ជននានាអីហ្នឹងក៏ លោករៀបរាប់មកហើយបាននិយាយអំពីការធ្វើទានទាំងអស់នេះហើយញាតញោមជាអ្នកកាន់ប្រពុទ្ធសាសនាបានធ្វើចរើនប៉ុន្តែការធ្វើចរើនក្នុងការធ្វើទានខ្លះក៏ជាប់ចង្ពាក់ទៅដោយរឿងរាវផ្សេងផ្សេងណាដោយ ឯការធ្វើទៅដើម្បីចង់បានអ្វីមួយយ៉ាងដោយมันបានយល់អំពីតម្រូវការរបស់អ្នកទទួលអញ្ចឹងទៅក៏ធ្វើទៅតាមការបញ្ចោការលើករបស់អ្នកនេះអ្នកនោះអីជាដើមឬក៏ទៅតាមទំលាប់ដែលយើងធ្វើយ៉ាងណាក៏ធ្វើយ៉ាងនោះនឹងអញ្ចឹងការ ពុទ្ធទៀតនេះគឺព្រះសម្មាសម្ពុទ្ធព្រះអង្គបានចំដែងឲ្យដឹងអំពីផលនៃការឲ្យទៀននឹងឯងហើយបណ្ដាញាអំពីការបង្រៀនរបស់ព្រះសម្មាសម្ពុទ្ធពីលក្ខណៈនៃការឲ្យទៀននេះគឺជាមូលដ្ឋានគ្រឹះរបស់ពុទ្ធសាសនាគឺជាការចេះជួយគ្នាទៅវិញទៅមកនឹងឯងចេះមើល ថែគ្នាតាមរយៈការឲ្យទៀនចឹងបើយើងគឺទៅតាមទៀននៅក្នុងណែព្រះវិន័យដូចមាន4ចឹងទៀនណែគឺឲ្យចង្ហាន់បណ្ណបត្តិណែឲ្យគ្រឿងស្លាកពៈបើប្រសងគឺជីវរនឹងឯងហើយបើអ្នកស្រុកហើយគាត់ខ្វះខាតគាត់ឲ្យសំលៀកបំពាក់ អោកដិចកដាចអីនឹងយើងទិញជូនគាត់នឹងហើយហើយទីជំរោគណាមានផ្ទះពុខក្រេខ្នើយមងភួយណារបស់ដែលអាចការពារកដៅរងាតិចណាការពារពីសត្វអសេរពឹសណាមានពស់តូចពស់ធំអីជាដើមនោះ ចឹងអាចឲ្យបានអាហ្នឹងយើងឃើញអញ្ចឹងដោយឧទាហរណ៍ថាយើងឃើញនៅណាមម្នាក់អត់ជំរោកចឹងធម្មតាបើអត់ជំរោកដេកហាលភ្លៀងហាលខ្យល់វេលំបាអីចឹងទៅចឹងយើងឲ្យហ្នឹងគឺថាសាយើងយល់ឃើញថាគាត់ត្រូវការយើងឲ្យដោយដោយឃើញអញ្ចឹងឲ្យដោយមានចិត្តសន្តោសចំពោះគាត់អញ្ចឹងក៏ចាត់ចែងធ្វើឲ្យទៅហ្នឹងឲ្យ មួយទៀតគឺការឲ្យឆ្នាំណែឲ្យរបស់ជីកសម្រាប់ជីបាលជំងឺប្រសងមានអាពាតអីចឹងយើងអាចនាំលោកតពេតចាញ់ថ្លៃពេតឬក៏មានឆ្នាំយោមកបတ်ប្រកែងលោកក្នុងពេតឲ្យលោកត្រូវរបួសឬក៏លោកកាលជំងឺអីណាពេតក្តីចេះពេតអីព្យាបាលប្រសងមិនយកតម្លៃនឹងក៏ចាត់ទុកថាក្នុងការធ្វើទៀនធ្វើអីទាំងដែរ យើងឲ្យឆ្នាំឲ្យអីលោកឆាន់ទៅលោកក៏បានជាពីរោគនឹងបានតែពេលទៀនដែលរອບក្នុងប្រសូតនឹងគឺមានទាំងច្រើនរອບ10ទៅបាយទឹកនំចំនៃគ្រឿងលាបទីដេកទីសំណាក់អាស្រ័យប៉តិតចង្គៀងកូមអីជាដើមបណ្ដនាយពីគ្រឿងលាប ឬតែគ្រឿងលាបហ្នឹងតិចថាឲ្យអាអីណាប្រកេនលោកម៉ាសាម៉ាសអីអត់ទេគឺយើងឲ្យគ្រឿងលាបហ្នឹងគឺសម្ដៅដល់លាបដើម្បីជាបាលជំងឺដូចជាថ្នាំលាបអឺបំបត្តិស្រែងអីចឹងទៅកោមរមាស់អញ្ចឹង អណ្ណឹងយើងនិយាយអំពីទៀនដែលមាននៅក្នុងបសោតហ្នឹងញាតិញោមឬប្រសងស្វ័តជាយរលពេលញោមប្រកេនទៀនទៅប្រសងឲ្យលុកសោតហ្នឹងមានបត់ខាងដើមហ្នឹងអណ្ណាំងប៉ានាំងទីដើមហ្នឹងឯក្នុងហ្នឹងមានរៀបរាប់ច្រើនទៀតហើយព្រះអង្គសំដាយហ្នឹងគឺរហូតដល់យើងឲ្យ ប្រទីតណាឲ្យប្រទីតហ្នឹងគឺឲ្យចាក់ខុសឲ្យភ្នែកឯងប៉ណ្ណឹងឲ្យប្រទីតណាខ្លះញាតញោមនៅច្រឡំដែរបាទច្រឡំថាអឺយើងឲ្យហៅថាធ្វើប្រទីតគឺឃើញគេធ្វើឈូឆរធ្វើអីតគ្នាប៉ណ្ណឹងវាស្រ័យចេះស្រ័យថាយើងចេះមើលថាបប្សង់នឹងលោកខ្វះប្រទីតនឹងអត់ ឬ <mí> ក៏នៅក្នុងឱកាសនៃពិធីបូជានឹងត្រូវការបំភ្លឺឬក៏យើងជួយជន់ណាម្នាក់ដែលគេត្រូវការបំភ្លឺភ្នែកណាឧបមាថាយើងអាចក៏នឹងត្រូវការវន្តាពៈយើងក៏ធ្វើវន្តានឹងយើងមើលទៅតាមនឹងយើងមើលថាអ្វីដែលយើងធ្វើនៅគឺយើងសំឡឹងឃើញថាវាអាចជួយណា ណែបតិតហ្នឹងក៏អាចជួយចឹងកាលណាដែលយើងជួយបំភ្លឺក្នុងការដែលសំគួរហ្នឹងគឺផលនៃការធ្វើហ្នឹងគឺរមែងញាំងភ្នែកនឹងឲ្យព្រឺថ្លាណែហើយព្រះអង្គសរសើរអំពីការឲ្យបាយទឹកនំចំដីហ្នឹងណាបាយទឹកនំចំដីរបស់ហូបចុកហ្នឹងគឺឈ្មោះថាឲ្យកម្លាំងឲ្យបាទគឺយើងបានកសាងផលមួយគឺកម្លាំង ទៀតណានាមានកម្លាំងរឹងមាំតែมันមានអំពីតដែលបុគ្គលដែលធ្វើទានឲ្យបាយទឹកនំចំដីដល់អ្នកតន្ត្រីហូបចុកឆ្អែតឆ្អែតហ្នឹងហើយបើវាចាมันសំឡាប់សត្វទៅទៀតមានសិលចောက်ខ្លួនទៅទៀតมันមិនត្រឹមតបុគ្គលដែលមានកម្លាំងបើយើងសិក្សានៅក្នុងពុទ្ធសាសនានៅក្នុងដូចជា 3- លេខ18និយាយអំពីកัปកថាហ្នឹង នៅបុគ្គលដែលប្រតិបត្តិធម៌ណែប្រិទ្ធក្នុងការវាសចានៅបាណាតិបត្តិនៅក្នុងបញ្ញាវិរិយទាំង5ហ្នឹងបានហើយការរក្សាដែលយើងឲ្យគុណនេនីដែលយើងធ្វើទានទាំងអស់ហ្នឹងបានពេញអាយុវែងណែអាយុវែងហ្នឹងគឺអត់មានជំងឺទេលោកដោយសម្ដែងថាមានរោគហ្នឹងតើបីទេក្នុងសម័យកាល មនុស្សអាយុ100000ឆ្នាំឡើងហ្នឹងសញ្ញានៃការរោគហ្នឹងគឺមានតែ3ហេសអត់មានច្រើដូចយើងសពថ្ងៃនេះរោគច្រើណាញាតញោមដឹងហើយមនុស្សម្នាក់ម្នាក់រោគអូរោគច្រើមែនតេនកើតអាត្មាញាតញោមពួកគ្នាហ្នឹងសតតែជាសម្បុកនៃរោគបន្តទៅយើងមានអាយុច្រើ100000ឆ្នាំរហូតដល់1កោតឆ្នាំមិនសូវជាសម្បូររោគអណ្្នឹងយើងមានផលអញ្ចឹង យើងវាតើយើងឲ្យហ្នឹងគឺថាមានទាំងសិលអីផងទៅហើយយើងមានការយល់ឃើញនៃការឲ្យទៀនហ្នឹងផងក៏ជារឿងដែលល្អហើយដោយប្រអងសម្ដែងអាទីបតូហាន់តិចកតូអាឲ្យបាយទឹកឈ្មោះថាឲ្យកម្លាំងឲ្យអីទៀតឲ្យឥឡូវ ជាលានិយាយពីឲ្យវត្ថុឲ្យវត្ថុល្អល្អយើងឲ្យវត្ថុល្អល្អហើយរឿងឲ្យវត្ថុនឹងមានទោះដែរនេះញោមសម័យដើមនោះមានណែនាងឈ្មោះអីទេឲ្យរបស់มันស្អាតទេណាឲ្យរបស់มันស្អាតដល់អ្នកដតីដល់ព្រោះឲ្យរបស់มันស្អាតនឹងឯង ណ៎កើតជាស្ត្រីបេសាចាអស់500ជាតិអឺហើយប្តីសើប្តីក្រោយគេទាំងអស់អញ្ចឹងឲ្យរបស់មិនស្អាតហើយមានទោសច្រើនអានឹងទៅតាមពុជទីឧបនិស្ស័យនៃការផ្សំករណីថាព្រះអង្គសាសាអំពីឲ្យរបស់ដែលល្អឲ្យរបស់ដែលគបចិត្តអញ្ចឹងណាហើយឲ្យវត្ថុដ៏លឹះដែល ជាទីឆ្លាញ់របស់យើងដូចអ្នកមានអាយុសំដាយអំពីថារបស់ដែលយើងទៅបានមកថ្មីថ្មីជាទីឆ្លាញ់យើងលះបង់បានអីអាដឹងទីនេះហ្នឹងវារមែងមានផលបន្ទុយទៅយើងមិនបានអាស្តោងអាស្រ័យដោយបុគ្គលបន្តយយើងអាស្រ័យដោយការលះបង់របស់ខ្លួនឯងបានហ្នឹងយើងឲ្យរបស់ដែលល្អស្អាតរមែងបានរបស់ដែលល្អស្អាតហ្នឹងមកខ្លួនវិញបររបូចឹងភកសម្បត្តិកើតឡើងអញ្ញាតសម្បត្តិ កើតឡើងនឹងក៏សັດតែចាញញាតដែលល្អល្អហើយភពក៍កើតមកក៏សັດតែភពក៍ដែលល្អប្រសើរអីចឹងទៅហ្នឹងហ្នឹងគឺយើងលះបងទៅគឺបានផលមកអីចឹងហើយឲ្យរបស់ទាំងអស់ហ្នឹងហើយបាននិយាយអំពីវិធីនៃការធ្វើទៀនគឺព្រះអង្គសាស្តាទៀតដែលនៅក្នុងប្រសូតនិយាយអំពី ការឲ្យវត្ថុដែលទៅតែមានថ្មីថ្មីហ្នឹងគួរតែយើងលះបង់ឲ្យដែរណែឲ្យវត្ថុដែលយើងមានថ្មីថ្មីរបស់ដែលយើងមានថ្មីថ្មីហ្នឹងយើងអាចលះបង់ឲ្យជាធម្មតារបស់ដែលយើងបានថ្មីល្អស្អាតយើងលះมันបានទេបើតែយើងលះបានហ្នឹងគឺជារឿងល្អផ្លែឈើថ្មីថ្មីទៅប្រមូលផលថ្មីថ្មីហ្នឹងព្រះសមាសម្ពុតសរសើរហើយដូចញោមយິດដែលមាន ជាផ្លែឈើអីចឹងទៅបានប្រមូលផលថ្មីលក់ខ្លះយើងធ្វើเตียนប្រក ேன் ប្រសង់ឬក៏អ្នកជិតខាងឯគាត់ចង់បော်រួមភោជនហ្នឹងយើងធ្វើបន្តិចបន្តួចហើយហ្នឹងក៏ឈ្មោះថាយើងលះបង់ន ିକ ាឲ្យเตียนអីចឹងដែរមួយเตียนពុទ្ធជននឹងយើងធ្វើเตียนយើងធ្វើเตียนចម្បូរអ្នកមានជំងឺនេះរອບទាំងពិខុសាមណេរបុគ្គលណានាដឹកគ្នាមានជំងឺអីចឹងយើងអាចធ្វើបានធ្វើเตียน កៀបាលនាំតពេតអត់លុយបងពេតយើងបងផ្លៃពេតឲ្យបានយើងមានលទ្ធភាពអីអាចបងបានណាអានឹងយើងអាចធ្វើទៅបាននឹងនឹងក៏ព្រះសមាសម្ពុតសរសើរដែរដូចជាសានការធ្វើឲ្យចម្ពោះពិខុដែលធ្វើដំណើរផ្លូវឆ្ងាយណាក្នុងប្រពុទ្ធសាសនា ពុទ្ធលោកប្រូវធ្វើដំណើរទៅផ្លូវឆ្ងាយដើម្បីប្រតិបត្តិប่นឆ្ងាយក្នុងទីនេះក្នុងការទៅលោកពលគឺពិខោចូលទៅក្នុងព្រៃដើម្បីធ្វើនៅទទងឬក៏ធ្វើនៅកម្មដ្ឋានតែបើសម័យបច្ចុប្បន្ននេះផ្លូវឆ្ងាយយើងអាចហៅថាមានតែលោកនិមន្តទៅជួបជុំប្រជុំគ្នាដើម្បីពិភាក្សាកិច្ចការសាសនាឃើញដែរឃើញមានយិត្តញោមឧបត្ថម្ភអីចឹងជាចង្ហាន់បណ្ណបាតអី ឲ្យសម័យនេះមានវិខោទៅព្រៃមានញាតិញោមឧបត្ថម្ភដូចមិនមានទេបងឯណាមួយរោវិខោលោកប្រតិបត្តិអញ្ចឹងក៏មិនសូវសម្បូរទៅទៀតតែនេះบ่មានហើយបងឧបមាថាប៉ដឹងថាលោកຕົកក្នុងនៅក្នុងព្រៃអីអញ្ចឹងណាលោកទៅអាស្រ័យអីក្នុងព្រៃអីអញ្ចឹងទៅលោកធ្វើដំណើរអីទៅអីក៏ធ្វើទៀនចំពោះលោកណាលោកចេញទៅដើម្បី ប្រតិបត្តិក្នុងទីស្ងប់អីចឹងទៅយើងអាចធ្វើទៀននឹងបានធ្វើទៀនសម្រាប់ពិខុធ្វើដំណើរទៅឆ្ងាយមួយទៀតយើងអាចធ្វើទៀនចំពោះពិខុដែលនិមន្តមកថ្មីថ្មីអាគន្តកៈក្នុងស្រុកជាងអីចឹងទៅក្នុងទីភូមិស្រុករបស់ញាតិញោមអញ្ចឹងមានថោកលោកឬក៏សាមណេរលោកមកអាស្រ័យអីចឹងដឹងថាលោកមកគង់អាស្រ័យហើយញាតិញោម នឹងហើយអាចធ្វើទៀនបានធ្វើទៀនប្រគេនលោកជាចង្ហាន់បណ្ឌបាទអីចឹងទៅហើយលោកនិមន្តមក7 8ថ្ងៃឬក៏10ថ្ងៃកន្លះខែអីចឹងទៅយើងទំនប់បំរងមានញាតញោមក៏ទំនប់នឹងគឺព្រះសម្មាសម្ពុទ្ធក៏ព្រះអង្គសាសាវដែរតែថាញាតញោមនឹងអាចធ្វើទៀនចំពោះភិក្ខុដែលមកពីផ្លូវមក ពីទីឆ្ងាយនឹងជាអកន្តកៈក្តីនឹងអញ្ចឹងហ្នឹងគឺល្អប្រសើរបាទនឹងសិតតែជាលក្ខណៈនៃការឲ្យទៀនចិញ្ចើនគាត់ថាបំណងរបស់ព្រះសម្មាសម្ពុទ្ធនឹងគឺអឺចង់ឲ្យយើងធ្វើទៀនហ្នឹងគឺដើម្បីអឺបង្កើតណាបង្កើតនៅកុសលធម៌ណាដើម្បី អឺធ្វើឲ្យអកុសលនឹងវាក្រៀមស្វត្តស្រពោនទៅហើយយើងមានកុសលធម៌នឹងជ្រឹះនឹងឯងហ្នឹងហើយតើបតោងអាស្រ័យទៅសិក្សារៀនសូត្រនឹងទៀតបានហើយពីព្រោះការណាដែលយើងຮູ້នៅខ្វះគុណធម៌ទៅឲ្យយើងពិបាកតោងអាស្រ័យមករូបមីគីរបស់ព្រះសម្មាសម្ពុទ្ធដែរ ចឹងវាតន្តតែយើងនឹងជាអ្នកដែលអាស្រ័យដោយគុណធម៌ទុយញាតិយកអ្នកធ្វើទៀនចឹងសិតតែមនុស្សល្អប៉ុណ្ណាគិតល្អហើយស្អាតហើយចេះហានិតអសោចំពោះអ្នកណាហើយនឹងចឹងហើយគឺសិតតែជាអ្នកមានគុណធម៌ហ្នឹងឯងចឹងទៅព្រះអង្គសំដែងពាក់ព័ន្ធនឹងការឲ្យទៀនហ្នឹងគឺជានៅក្នុងព្រះអដ្ឋកថាអំពី រឿងនីការឲ្យទានហ្នឹងគឺលះបងនៅមច្ឆរិយៈនឹងឯងហើយញោមអាចារតែងតែនិយាយប្រាប់គ្នាគ្នាថាការឲ្យទានហ្នឹងលះបងមច្ឆរិយៈខាងវត្ថុគេសុំផ្ដាច់មិនអីទេចង់ម៉ោងចឹងថ្មមួយម៉ោងទេខាងវត្ថុក៏ត្រឹមម៉ោង1ហ្នឹងផ្ដាច់ហើយនៅញាតិញោមតាមអនឡាញចឹងញាតិញោមតាមវត្ថុក៏ចរានទៅប៉ុណ្ណឹងបើហើយបន្តញាតិញោមតាមអនឡាញទៀតទេ អីគឺសេចក្តីកំណាញ់បាទពិសាចំណែនគេកាត់ការចំណែនលោភៈជាងធ្លាប់ព្រះត្បិតលោបលួនតែសម្រាប់ខ្លួនឯងហ្នឹងតែទៅជាមិនໄດ້ជាងចៃរំលែកបាទតោសៈខឹងមិនបានជាងខឹងពីព្រោះជាងវាទាស់នឹងគេមានដៃដូចញាតញោមខ្លាមិនសូវជាការឲ្យទានហ្នឹងខឹងនឹងអ្នក ឯគ្នាខ្វះទៀតនោះដូចយើងប្រើពាក្យថាឲ្យមិនបានមិនតើរោគដោយខ្លួនឯងមិនចាំមកសុំខ្ញុំនេះបើបុគ្គលអ្នកសកម្មពុញនៃការឲ្យទៀនហ្នឹងគាត់ជិះឱកាសវិញគាត់ថាឱកាសហ្នឹងគឺខ្លួនឯងអាចបំពេញបានចាំមើលដូចជាទៀនរបស់ប្រពိုလ်ទិស័តទៀនចុងក្រោយហ្នឹងណាមកសុំអីមកសុំបុត្រណាមកសុំបុត្រការនៅពីវេសនដដល់ហើយថាបុត្រហ្នឹងគឺជាបេះដូង តែប៉ុន្តែលោកដឹកថានឹងគេជាឱកាសនៃការបំពេញនៅបារមីធរទេតានេះឱកាសហ្នឹងអត់វិញត្រូវខឹងនឹងព្រាមតាជួយជក់នឹងទេទៅនិយាយគាត់ថានឹងជាឱកាសប៉ុន្តែលោកដឹកថាបុតនឹងស្មើដោយបេះដូងដែរស្មើនឹងគេមកវាះខ្វេះយកបេះដូងរបស់ព្រះអង្គហ្នឹងហើយញាតិញោមមានណាគេមកសុំកូនសុំប្រពន្ធដោយប្រពោធិស័តហ្នឹងក្រាន់គេសុំបាយហូបមកកញ្ចប់ហើយញាតិញោមក៏លំបាកចិត្តម្ល៉េះហេ ជាងកែកិស៊ូមីមកកញ្ចប់លុយ500ណាយើងអាចធ្វើបានធ្វើយើងគាត់ថាជាឱកាសនេះសម្រាប់ចិត្តយើងអ្នកហៅថាសន្សំពូជនៃការធ្វើទីននោះទេអញ្ចឹងទៅក៏យើងត្រេកអរប៉ុណ្ណាទោះជាបុគ្គលនឹងជិះចៅក៏ដោយអពមន្ថាជិះចៅទៅចុះគាត់លួចពីគេមកមនុស្សអាក្រក់ឯងជិះចៅមានទោសប្រុសការលួច ន <adan on developed Airbnb> ឹងឲ no <module digitally wiele> ្យព្រោះគ្នាអត់ឃ្លានរត់មកទេហាវហត់ទេនឹងឲ្យអាហារញ៉ាំព្រោះយើងមិនមិនជួយចៅណាយើងយើងឲ្យបាយព្រោះយើងឃើញថាគាត់ឃ្លានបាយចង់បរិភោគអាហារនឹងឯងអាហ្នឹងយើងនៅតែឲ្យបានដោយបុគ្គលក៏ត្រូវការរបស់ផ្សេងផ្សេងហោហាហ្នឹងវាជិះជិបតកតងនឹងរឿងយើងចេះសន្សំពូជឯងកាលណាដែលយើងឃើញវាសិតទៅជាឱកាសអញ្ចឹងវាអត់មានទៅឲ្យយើងតෝមនោ នឹងថ្នាក់ជាមួយនឹងរឿងទាំងអស់នឹងទេដល់ចឹងទៅយើងលះដោយសេចក្តីគោរពបាទទៅមកនៅក្នុងបូសោតលោកសំដែងច្រើនទៀតដូចការឲ្យទៀតហ្នឹងទី1គឺឲ្យគោរពច ುಂಬ សិរីវត្ថុខ្លួនឯងអារបស់ដែលខ្លួនឯងឲ្យតិចតួចហ្នឹងណាអាអាឲ្យរបស់ដែលតិចតួច បំផុតនឹងបើតែយើងអត់មានមើងងាយទីតារបស់នឹងវាតិចយ៉ាងណាក៏ដោយបណ្ដ័យយើងលះនឹងវាមានប្រយោជន៍ហើយយើងអត់មើងងាយទៅវត្ថុតារបស់នឹងវាតិចទេគឺឲ្យដោយសក្តិគោរពគោរពវត្ថុដែលតិចតូចក៏អាចគោរពបានដែរគោរពក្នុងទីនេះមិនជាឲ្យយើងទៅថ្វាយបង្គំវត្ថុនឹងទេគឺមានន័យថាចិត្តរបស់យើងនឹងវាបង្អើនការគោរពទៅឲ្យដោយសក្តិស្រឡាញ់អាយើងឲ្យដោយសក្តិស្រឡាញ់ហ្នឹងឯង ឲ្យឲ្យដោយសេចក្តីស្រឡាញ់តិចតួចនឹងយើងឲ្យទៅទីទីពីរគោរពចំពោះខ្លួនឯងគោរពវត្ថុដែលយើងត្រូវឲ្យហើយគោរពចំពោះខ្លួនឯងមិនមើងងាយទេណ៎មិនមើងងាយអីគឺគឺគោរពខ្លួនឯងជានិចបឲ្យឲ្យដោយដៃខ្លួនឯងទៀតឲ្យដោយគោរពដោយខ្លួនឯងទៀតនឹងអឺមួយទៀត ណែឲ្យដោយតាំងចិត្តថាទៀននឹងពិតជាមានផលពិតមែនអញ្ចឹងណាច្បាស់មកប្រច្បាស់ថាទៀននឹងតិចក្តីច្រាន់ក្តីប្រកតជាមានផលផលនឹងប្រកតជាមានណែប្រាថ្នាក្តីមិនប្រាថ្នាក្តីផលនៃការឲ្យទៀននោះរមែងមានដូចបាបអញ្ចឹងណាអ្នកមានអាយុតែងសំដែងរឿយរឿយទៅបាបពើចិត្តញោមបាច់ភ័យអានឹងដល់បានផលហ្នឹង យើងបននឹងបាបឬយើងបើបនក្តីបាបប្តេប្រាថ្នាឬក៏មិនប្រាថ្នាប៉ុន <conception> <t -1> ្តែហេតុវាដល់គ្រប់ក្រន់វាមានហើយហើយយើងឃើញវិបាកនៃកម្មក្នុងពេលបច្ចុប្បន្នយើងឃើញរឿងអីកើតឡើងក៏គោកយើងកំទាន់គិតរឿងសង្គមខាងក្រៅយើងគិតតែរឿងខ្លួនឯងជំងឺណាបាទជំងឺរំកាត់ការប្រែប្រួលឃើញទេតើយើងសុខភាពយើងយ៉ាងម៉េចដែរមិនស្រួលទេឃើញវិបាកនៃកម្មឲ្យតុ អឺអីរឹបិបាទនៃកម្មនេះគំថាកើតទៅជាអកញ្ញារួយខ្លួនហ្នឹងហើយកើតទៅជាស្ដាច់ມັນកើតទុកມັນลําបាក់ມັນវេទនាគំថារួយខ្លួនអញ្ចឹងហ្នឹងហើយគឺគេថាមានដោយតែគ្នាទេកើតមករមែងគេថាកម្មសត្វលោកហ្នឹងក៏រមែងទទួលទៅជាធម្មតាអញ្ចឹងអញ្ចឹងហើយ យើងឲ្យដឹងថាទៀនហ្នឹងពិតជាមានផលប៉ែតមែនជឿជាក់ហ្នឹងហើយអត់មានសង្ស័យអីទេទេហ្នឹងហើយមួយទៀនពាក់ប៉ុននឹងសក្តិត្រេកអរីករាយយោនីសោម្នាក់ស្ការធ្វើទុកក្នុងចិត្តលើកទូលទៀនហ្នឹងទូលដាក់លើក្បាលចនិចអ្នកខ្លះធ្វើទៀនហ្នឹងយូរទៀនជាប់យូរអញ្ចឹងទៅអត់ដែរត្រេកអនឹងការឲ្យទៀនរបស់ខ្លួនអញនេះ ឯងយាចឹងទៅស្ដាយតែទានធ្វើកាន់វាអញ្ចេះវាអញ្ចោខ្ញុំវាអញ្ចេះមួយអញ្ចោមួយមិនដឹងថាអញ្ចេះហ្នឹងហើយកាលតែរឿងសៅម៉ងហ្នឹងហើយអញ្ចឹងយើងធ្វើទានតិចក្តីច្រើនក្តីគឺតែរំមែងទូលណែដែលយើងឆ្លប់ខ្លួនគឺទូលលើកដំកងដំកើទៀនយើងចិនិច្ថាទៀនយើងហ្នឹងគឺថារីចរាយរំភើបនៅក្នុងចិត្តនឹងដែលយើងបានលះបងទាំងអស់ហ្នឹងចំពោះ ពុសមមក្តីសាមណៈព្រាមក្តីភិក្ខុសង្ឃក្តីជនណានាក្តីមានជួយក្នុងសង្គមក្តីយើងត្រេកអររីករាយអញ្ចឹងបានចិត្តរបស់យើងនឹងវាមានយោនិសោមនៈស្ការៈទៅធ្វើຕົកក្នុងចិត្តយើងត្រេកអរបាននឹងអញ្ចឹងហើយហ្នឹងគឺទាន់តែញាតញោមទាំងអស់គ្នានឹងគឺថាសិក្សាអំពី ការឲ្យទៀននឹងសំពូចនៃការឲ្យទៀននឹងឲ្យអធិមនបញ្ចប់ត្រឹមប៉ុណ្្នឹងទេញាតិញោមស្មាមជែកມັນមិនថាញាតិញោមខ្លះក៏លបិដូចអ្នកមានអាយុហើយជាតន្តញាតិញោមលបិថាធ្វើប៉ុន7វត្តផុតគ្រោះຕົកសោកអីណាហើយធ្លាប់លើឯវិមុនមកហើយចាស់ចាស់ថាធ្វើប៉ុនចុះ सीमा 7វត្តបដិកម្មាធ្វើទៀន7វត្តបដិកម្មាអីចឹងទៅឬក៏ ឬទានប្រសង់ប៉ណេះអោះកម្មពីឬក៏ធ្វើអីពិធីធ្វើ7 7 7ស្អីស្អី7មានការរៀបចំចរើថាប៉ុនអីចឹងទៅហើយមួយទៀតធ្វើប៉ុនបច្ច័យ4ជួនឧបុកមដាយឆ្លងផត់អីណាស្ដងគុណពួកមដាយឆ្លងផត់ពិតមែនអីចឹងទៅតាមតែគាត់ណាបង្កើតការនិយាយស្ដីការពន្យល់នឹងតាមកัป ដែលព្រះសមាសម្ពុតព្រះអង្គសម្ដែងពីការឲ្យទានទាំងអស់ហ្នឹងគឺបង្រៀនឲ្យយើងហ្នឹងសន្សំពូជនៃកុសលធម៌នឹងឯងដើម្បីតតោងចាប់កុសលធម៌ផ្សេងដតៃដតៃទៀតអាហ្នឹងវាជាកុសលធម៌ដំបងគេបងអស់សម្រាប់យើងទាំងអស់គ្នាហ្នឹងថាត្រូវបញ្ចប់ប៉ុណ្ណឹងឬមួយយើងយ៉ាងម៉េចថាអត់ទេគេថាដំណើរបន្តបន្តទៅព្រះអង្គបង្រៀនឲ្យយើងហ្នឹងមកសិក្សាអំពីមេរៀនដែលព្រះអង្គ ពង្រៀនបន្តទៅទៀតទីបំផុតទៅគឺបាននៅអរិយមគ្គអរិយផលហ្នឹងឯងផ្លូវដែលព្រះអង្គនាំសត្វលោកទៅហ្នឹងគឺអត់មានអ្វីដតៃក្រៅអំពីព្រះនិព្វានហ្នឹងទេហ្នឹងឯងប៉ុន្តែក្នុងគឺថាកថាទាំងឡាយគឺព្រះសម្មាសម្ពុទ្ធតែងសំដែងសរសេរនៅទៀនកថាហ្នឹងឯងដើម្បីឲ្យសត្វលោកហ្នឹងគឺថាអឺតោងអាស្រ័យដោយកុសលធម៌ជាមុនសិនហើយទៅតោងអាស្រ័យជាមួយនឹងកុសលធម៌ដតៃទៀត អីតើបលះបងនឹងប្រតិបត្តិណ៎អីក៏បានចាក់ធ្លុះនៅអរិយមអរិយផលទៅរួចផុតចាក់ទុកអញ្ចឹងអញ្ចឹងញាតិញោមលែងលះបងលះបងនៃការឲ្យទីនឹងឈប់គ្មានអ្នកណាគេនោមហើយហ្នឹងអត់មានត្រូវអ្នកណានោមគឺថាធ្វើដោយសេចក្តីឆ្លៀវឆ្លាតអញ្ចឹងបានអត្ថវចនៈនៃការឲ្យទីនឹងគឺថាឆ្លៀវវៃណ៎ឆ្លាតវៃ ហើយយើងដាក់ឲ្យទានមិនមែនជាបកកលដែលឆ្លៀវឆ្លាតនៅក្នុងទីទាំងពួងនឹងឯងចឹងយើងតាំងតើយើងមានកលហ្នឹងតើបយើងហ្នឹងគឺថាមិនសង្ស័យមានតែលំចាស់ដូចញាតញោមខ្លះគាត់ធ្វើទៀនយូរឲ្យគាត់នៅតែស៊ូប្រសងកណាធ្វើទៀនប៉ណ្េះបានបនបនណាហើយប្រអងខ្លះក៏ឆ្លើយទៅបានបនបនប៉ណ្េះកັບអសង្ខៃកັບហ្នឹងឯងយើងមិនអាចរៀបរាប់បានទេញោមរឿង វិស័យរបស់អ្នកលះហ្នឹងណាសម្បិតព្រះសមុទ្រសមាសមុទ្រក៏ព្រះអង្គរៀបរំពីវិស័យនឹងដែរព្រះអង្គក៏កិនតប៉ាន់ប្រមាណព្រះអង្គសំដែងថាឲ្យទីនចំពោះសັດដេរិឆានអញ្ចឹងទៅផលនឹង100អត្តភិបហើយក៏100អត្តភិបហ្នឹងក៏ឈ្មោះថាប្រហែលរៀបរាប់ដែរគឺថាផល100អត្តភិបអីហ្នឹងឲ្យបុគ្គលក្រៅសាសនា1000អត្តភិប ឲ្យបុគ្គលក្នុងសាសនាតែព្រុសិលណាណាក្នុងសាសនានេះតែព្រុសិលអឺបាន10000អត្តភិបដល់ឲ្យបុគ្គលណាអ្នកមានសិលណាសិលអឺដែរមិនដូចថាសិលណាដូចជាតបសិល5សិលអីធម្មតាអីចឹងទៅមាន10000អត្តភិប100000អត្តភិបឡើងទៅ រហូតទៅដល់ព្រះអង្គសាសើអំពីទានតែឲ្យអរិទ្ធចំពោះព្រះអរិយបុគ្គលព្រះអរិយបុគ្គលរອບពីសោពនបុគ្គលឡើងទៅហើយរឿងសោពនបុគ្គលនឹងពិបាកសម្គាល់រੋណាស់ពិបាកសម្គាល់រੋវាតន្ទថាបើធ្វើទានចំពោះបុគ្គលពីសោពនបុគ្គលឡើងទៅឈ្មោះថារອບប្រមាណមិនបានរហូតទៅដល់ព្រះអរហន្តហើយរហូតទៅដល់ព្រះសម្មាសម្ពុទ្ធក៏រອບប្រមាណមិនបានព្រះអង្គបញ្ជាក់បន្តទៅទៀតថា ទៀនដែលយើងធ្វើទាំងអស់ហ្នឹងកាន់តែយើងធ្វើឧទ្ទិសចំពោះព្រះសង្ឃសាវកទោះជា ਲੋ កមិនមែនជាអរិយបុគ្គលក៏ដោយប៉ុន្តែយើងធ្វើហ្នឹងឧទ្ទិសចំពោះព្រះសង្ឃសាវកហើយព្រះសង្ឃសាវកហ្នឹងចែកជាពីរញោមសមត្តិសង្ឃនិងអរិយសង្ឃអរិយសង្ឃឡើយនេះយើងមិនមានឈ្មោះហៅទេយើងហៅតែសមត្តិសង្ឃអញ្ចឹងយើងធ្វើឧទ្ទិសចំពោះ ਲੋ កទៅមិនចំពោះបុគ្គលណាមួយនោះទេ ចឹងផលនឹងគឺឈ្មោះថារອບប្រមាណមិនបានហើយតើឈ្មោះថារອບប្រមាណមិនបានប្រកួតគ្រອບមិនបានផងហើយយើងរອບយ៉ាងម៉េចអញ្ចឹងរឿងថាញាតញោមសູ່តាទៀនដែលខ្ញុំកណាធ្វើឲ្យវាមានផលប៉ាណាអីប៉ាណាអាហ្នឹងអាថ្មាមិនដឹងទៅញោមមានតែញាតញោមហ្នឹងគឺថាជឿជាក់ដែលអាថ្មាលើកឡើងអំពីចិត្តរបស់អ្នកឲ្យអញ្ចឹងណានៅក្នុងអង្គទី4ហ្នឹងគឺថា អត់មានការសង្ស័យថាផលនៃការឲ្យទានទោះខ្ពិតក្តីចរានក្តីគឺត្រូវតែមានអញ្ចឹងយើងធ្វើបើកាលណាយដែលយើងធ្វើទៅយើងស្គាល់ថាអង្គដែលយើងបានសម្ដែងនៅក្នុងការឲ្យទាននោះទីមួយលះបងមច្ឆរិយៈកំណាញ់ជាប់ពាក់ទេဣសាមានចំណាយណាស់អ្នកដែលលះបងការឲ្យទានអត់មានចំណាយនឹងអ្នកដទៃទេហើយយើងប្រៀបធៀបនឹងអ្នកដែលមិនធ្វើទានបើយើងប្រៀបធៀបនឹងអ្នកដែលមិនធ្វើទានក៏មិនលះបងឯក៏ជាប់ របស់អញមានលះបងអាមច្ឆរិយៈអាកំណាញ់ក្នុងដំណំរបស់អញរបស់អញរបស់បន្តិចហ្នឹងក៏ដំណំទុករបស់ខ្លួនឯងណ៎មិនមែនត្រឹមថាមិនអោយហិមើងងាយដល់បុគ្គលដទៃទៀតពួកព្រាមសមណៈនេះក៏ថាមើងងាយដល់តបោះឬក៏មើងងាយទៅដល់បុគ្គលដទៃរហូតដល់សត្វឫជាហ្នឹងក៏មើងងាយដែរណ៎អោយក្នុងបំណងអីផ្សេងអីហ្នឹងមិនមែនចិញ្ចឹមដោយមេត្តាចិត្តអនុគ្រោះដល់ជីវិតរបស់សត្វសັດអីទេហ្នឹង តែចឹងច្នៃឈ្នាននេះកើតឡាគេតែមិនអោយទីនឹងខ្ញុំច្នៃនឹងគេនឹងហើយឃើញគេមានបានឃើញគេបានរបស់តិចតូចអូវាវាបានតែគ្នាវាអញអត់បានគេច្នៃនឹងគេទៀតអត់មានលះហេតែបើយើងលះទៅទៅហើយនឹងគេបានយើងត្រេកអអនឹងគេទៅមែនគេបានសេចក្តីសុខគេគេទទួលទីនគេទទួលអង្គសម្ពាធ វត្ថុតិចទួយដែលអ្នកណ่าឲ្យក៏មិនមានចិត្តចំណែនអីនឹងដែរព្រោះយើងវាជាអ្នកលះបង់ដែរវាអាចមិនជាប់នៅក្នុងឬថាទៅចំណែននឹងអ្នកដុតទេបាទដល់អញ្ចឹងទៅអាសេចក្តីចំណែនកើតឡើងវាមានការកុំគូនិយាយដោយបេសនាវិទទេឃើញទេនិយាយពាក្យក្រោធគ្រៀតដាក់គ្នាទៅវិញទៅមកមានបន្តរឿងកុសលអធណាគេអកុសលធម៌នោះជិតតែកើតមានឡើងទៅ តែកសលកើតមានឡើងឃើញបជាកម្មពោលមកប្រគោះបោះបោកករស់ករើយបិឆិតបិឈៀងឌៀមដាមគ្នាហ្នឹងខ្ញុំហ្នឹងឃើញឌៀមដាមគ្នាហ្នឹងខូចអីខូចមកវិញយើងមិនបានលះវាជាប់នឹងរឿងចំណៃគ្នានឹងឯងបាទដល់ពេលលោភៈតោសៈនឹងជាប់ពោះអូខេសន្តានជាប់មកលោភៈតោសៈមានលះបងអីជាសមុយឆេ នៅចឹងទៅគឺថាมันបានជាសន្សំពុជកុសលទេប៉ុន្តែដល់ពេលយើងមានហើយនេះយើងមានហើយហ្នឹងនៅពេលដែលយើងមានហើយយើងអត់ទៅពិបាកតោមនោជាមួយនឹងអ្នកដតីដដ្ឋាបានទេបើบ่ឃើញគេបានសុខគេមានទ្របច្រើនយើងសរសើរអំពីពុជរបស់គាត់នេះមិនតែយើងនឹងឃើញថាมันពីបច្ចុប្បន្នគឺថា គេពកកត់ចន្សំពូចនៃការមាននឹងវាតឹងពីមុនមកដែរឃើញទេហ្នឹងហើយអានឹងយើងគូតែសរសើរថាអីគេមានផលល្អណាអញ្ចឹងទៅយើងសរសើរពូចនៃការឲ្យដល់ដែរនឹងកំដូព្រះរាជាមួយព្រះអង្គនោះគឺថាអព្រះរាជាសទ្ធីកើតមកមានប្រពတ်មានសម្បត្តិអីគេដែរបន្តែគេថាធ្វើទានធ្វើអីហ្នឹងមិនបាច់លះបង់ទេគេថា គាត់ក្តឹកខ្លួនគាត់តែបើសិនតែគាត់ស្លាប់ទៅទ្របសម្បត្តិនឹងវាគាត់កើតមកកលាយនឹងវិញខែសាជាងគាត់ក្តឹកអញ្ចឹងតែទីប្រផុតមានបានអញ្ចឹងណាពូជនៃការមើងងាយនឹងដតីផងມັນបានធ្វើទៀនផងទីប្រផុតកើតទៅស្លាប់ទៅទៅកើតក្នុងត្រកូលនោះអ្នកសំទៀនមានបានមកកើតក្នុងត្រកូលសិទ្ធិស្ដុកស្ដំនឹងវិញនេះណានិយាយពូជនឹងវាអញ្ចឹងມັນបានណាហើយដល់ពេលតុកតៈបុរៈ នៅផ្ទះកញ្ចាស់តែពេលស្ដាប់បណ្ឌិតតបុរៈណែនាំញាក់រលឹកអេបើខ្ញុំមិនឆ្លាតធ្វើទានទេចិត្តនេះខ្ញុំអត់អីឆ្លៀកហើយវាចិត្តក្រៅទៅអត់បណ្ណាទៅញាក់រលឹកប៉ុណ្្នឹងញាក់រលឹកក៏បដូរបដាច់គេឯងធ្វើទានទៅធ្វើទានទៅតែទាននឹងចម្ពោះតែជាសំនៀងរបស់គាត់ណាដល់ឧបនិស្ស័យមានព្រះសម្មាសម្ពុទ្ធអនុគ្រោះ เตียงនឹងធ្វើចំពោះព្រះសម្មាសម្ពុទ្ធធានអញ្ចឹងទៅមានផលរហូតក្រោយពីធ្វើเตียงចំពោះព្រះសម្មាសម្ពុទ្ធនឹងកំភិលជាតិនឹងញាតិញោមកើតជាតិក្រោយនឹងបានជាស័កស័កបណ្ឌិតសាមណេរឃើញហ្នឹងអានិសងគាត់ថាធ្វើឲ្យឲ្យໄວរីបន្តិចមិនទុយយើងគិតថាធ្វើវាអត់កើតហ្នឹងណាណែហើយបើនិយាយពីទុគតៈបុរៈហ្នឹងក្រមែនតែនបងពីអ្នកប្រដីប្រពន្ធនឹងបដូរកណាត់គ្នាស្លៀកពាក់ណែម្នាក់ម្ដង ញាតិញោមខ្លះមានខោអាវបួនដប់២0ក្លេនឹងកណិតចិត្តមេត្តាណិតគ្នានឹងអត់មានផងអញ្ចឹងអញ្ចឹងគឺព្រះសម្មាសម្ពុទ្ធបង្រៀនឲ្យយើងហ្នឹងគឺអឺវឹកហាត់ការធ្វើទានហ្នឹងគឺថាជារយរយក្នុងជីវិតប្រចាំថ្ងៃនឹងឯងអត់មានអ្វីដតៃទេហើយដល់ពេលញាតិញោមយល់ទៅញាតិញោមយកទៅអប់រំណាស់អប់រំទៅខ្លួនញាតិញោមដើម្បីឲ្យមាន នៅការប្រព្រឹត្តខ្លួនឲ្យបានល្អនឹងហើយផលនៃការឲ្យទាននេះអាត្មាគាត់ថាវាជាឧបតិស័យមួយដែលព្រះសម្មាសម្ពុទ្ធព្រះអង្គបានចំដែងត្រង់ថាការធ្វើទានហ្នឹងគឺថាបុគ្គលដែលដែលមានចិត្តលោភលន់ញោមអាចយល់ជ្រេះបុគ្គលមានចិត្តលោភលន់ហ្នឹងបានវាអញ្ចឹង ចឹងកាលណាដែលយើងឲ្យទៀនជារើយៗចឹងបុគ្គលដែលធ្លាប់ស្អប់យើងលោបលន់អីប៉ុណ្ណេះទីបំផុតនោះគឺថាទន់ផ្លន់មួយរយយើងវិញមិនមែនយើងចង់ឈ្នះណ่ะដតីស្រាប់តែឃើញគេនឹងជាមនុស្សដែលលោបលន់ប្រមាថប្រមុលយើងនេះទៅប្រមាថប្រមុលភោងឆាងគ្នាចំណែកគ្នាអត់ទេយើងឲ្យគេបានច្រើនសុកចំណៃច្រើនជាងយើងគេឃើញតែអីបុគ្គលនោះមានគុណធម៌ទីបំផុតទៅបុគ្គលដែលលោបលន់នោះ នឹងរមែងទុនតោមួយរោយើងវិញអានឹងវាជាការដែលប្រតិបត្តិទៅវាជាភ័យតោញាតញោមដែរផ្លឹងដាច់បើចឹងខ្ញុំកណ្ដាអាត្មាក៏បច្ចៈហើយនឹងបញ្ចប់ប្រតិបត្តិបកេនទៅដល់និមេនយុលើមុនរីដើម្បីធ្វើនៅកថាចុងក្រោយមកសរុបអំពី ទៀនសុទ្ធនិនីក្រាញ់ឡូគង់ស្ដាប់ខ្ញុំកណ្ណាទៅនិកឃើញនៅចំណុចដតីទៀតដែលបានសិក្សារិទ្ធសោតមកក៏និកបន្ថែមចំណុចណាក៏ឲ្យគ្រប់មួយម៉ោងកន្លះចាយជូនញាតិញោមពងដាក់តាមដានទស្សនាស្ដាប់ជាធម្មទានកណ្ណាប្រគិនទៅវិញបងវៃទីគោ បានសុំឱកាសម្ដងទៀតណាអតេនីក្នុងទានសោនោះដូចតែព្រះអង្គសំដែងមកហើយរឿងកាចែកទានហ្នឹងគឺវាមានការឲ្យចង់ឲ្យហ្នឹងចេញពីក្នុងចិត្តមកទើបឲ្យបានអញ្ចឹងដូចថាបើមិនជាមិនចង់ឲ្យទេដូចជារឿង អឺមាចារ្យកោសិយាសិទ្ធិយាដែលនោះគាត់ព្រះមហាមុកលៀនលោកតំមុនត្បណ្ណបាតហ្នឹងគាត់ចឹងអីចឹងអ all ក្នុងការឲ្យហ្នឹងគាត់មិនចង់ឲ្យព្រោះតែលោកអត់ទៅណាលោកអត់ទៅណាគាត់ខំដេញខំឲ្យស្ដីឲ្យចឹងដែរតែលោកអត់ទៅចឹងក្នុងចិត្តរបស់គាត់គឺគាត់អត់ចង់ឲ្យទេគឺគាត់មាននៅសេចក្តីកំណាញ់គាត់មានការគិតថាឲ្យពួកសមណៈហ្នឹងធ្វើអីវាអត់មានប្រយោជន៍គាត់ អត់ຕ້ອງនាំតែអស់ត្រប់សម្បត្តិរបស់គាត់ណាជើងក្នុងទានអសូតនោះព្រះអង្គអឺសំដែងពាក្យដែលសំខាន់នៅក្នុងនោះយើងអាចយកមកគិតថានឹងយើងចាប់អារម្មណ៍កន្លែងពាក្យដែលព្រះអង្គសំដែងនឹងថាអឺបាល់សិនជាសັດទាំង lain នឹងដឹងនៅផលនៃកាឲ្យទាននឹងគឺតែមិញมันបរិភពមិនឲ្យទេអញ្ចឹង ដូចជាមាចរិយកោសិយសេដ្ឋីឯងយីដាននោះក៏អាចបានដឹងទេហើយក៏អាចបានដឹងហើយក៏មានសិកដីចរិះថ្លានៅក្នុងព្រះសមាសំពុតទៀតដូចថាយើងដូចជាញាតិញោមខ្លះឬក៏ប្រសងខ្លះលោកអឺมันมันខ្លាចស្ងើទាំងអស់នោះលោកมันបានដឹងដូចជាព្រះសមាសំពុតដឹងឯងប៉ុន្តែលោកមាននូវសិកដីចរិះថ្លាលោកដឹងថាផលនៃការឲ្យទាននោះពិតជាមានផលមែន នៅជិបអង្គអឺសំដែងថាកាលណាបើសិនជាអឺយុលថាការឲ្យទៀននឹងវាមានផលល្អហើយមិនបកលនឹងមិនបណ្ដាច់បណ្ដាយនៅចិត្តដែលជាអកុសលនឹងចិត្តដែលជាមន្តិលនឹងឲ្យគ្រប់សង្កត់ចិត្តរបស់ខ្លួនទេមិនបណ្ដាច់បណ្ដាយនៅចិត្តឲ្យទៅតាមនៅរឿងអកុសលមានលោភៈទោសៈមោហៈអីជាដើមនោះទេសេចក្តីកំណាញ់ គឺសម្ដៅទៅដល់អាលោភៈវាចង់បាននៅរបស់ខ្លួនឯងហ្នឹងឯងមិនចង់ឲ្យចែកទៅដល់អ្នកណាទេគឺកំណាញ់គឺជាប់ចំពាក់នៅក្នុងអារបស់ហ្នឹងយើងគិតមើលទៅថាវាដូចជាតោសៈព្រោះកំណាញ់ដូចថាឃើញគេមកសពជេរស្ដីឯងចឹងប៉ុន្តែតាមពុទ្ធគឺវាមានលោភៈប្រកាន់ថាជារបស់ខ្លួនប្រកាន់ថា ជាប់ជំពះថាជាជារបស់អញជាប់ថាជារបស់អញអញ្ចឹងទៅក៏បណ្ដើតបណ្ដៅចិត្តហ្នឹងតលងនៅក្នុងអបាកិលេសជាគ្រឿងធ្វើឲ្យសើมองទៅចិត្តអញ្ចឹងកាលណាបើសិនជាចិត្តរបស់យើងនឹងបានឲ្យនៅទីនមានអិសាជាដាននោះឲ្យបានគ្រប់សង្កត់ចិត្តហ្នឹងទេអិសាគឺការចំណែនហ្នឹងក្នុងគណៈហ្នឹងពេលដែលយើងឲ្យអ្នកតន្ត្រីយើងវាមិនមានអីចំណែនអ្នកតន្ត្រីព្រោះយើងមិនត្រឹមទៅចំណែនទេយើងអាចលេះបងបានទៀត ហើយយើងមិនមានលោភៈគឺអត់មាននៅសេចក្តីកំណាញ់នឹងឯងលោភៈគឺអត់មានសេចក្តីកំណាញ់គឺអាចឲ្យអ្នកដទៃបានរបស់ដឹកខ្លួនមានហើយអាចឲ្យអ្នកដទៃបានដូចជារបស់ដឹកខ្លួនអាចទទួលបរិភោគខ្លួនឯងប៉ុន្តែអាចចែករំលែករបស់ខ្លួនឯងដែលទទួលបរិភោគហ្នឹងខ្លះឲ្យតអ្នកដទៃសុខចិត្តចែករំលែកព្រោះឃើញប្រយោជន៍នេះផងនេះទៀតហ្នឹងណា ចឹងការធ្វើទៀនគឺសំខាន់គឺយើងមើលក្នុងប្រវត្តិព្រះរយសាវកដែលលោកបត្នាជាសាវកក្នុងព្រះសម័យព្រះសម្មាសម្ពុទ្ធបតមุตត្រាអីជាដើមដែលលោកបត្នាឲ្យលោកតែងតៃធ្វើទៀនបូជាទៀនលោកមុននឹងបត្នាគឺលោកតែងតៃបូជាទៀនអឺបូជាទៀនចម្ពោះព្រះសម្មាសម្ពុទ្ធឲ្យទើបលោកសុំ លោកសំប្រាធនានៅអេតតកៈខាងຫນ້າមួយចឹងទៅចឹងទៀនហ្នឹងវាជារឿងសំខាន់ព្រោះយើងរៀនលះក្នុងពុទ្ធសាសនាយើងគឺមានការធ្វើទៀនហ្នឹងសំខាន់ហ្នឹងឯងព្រោះថាយើងរៀនលះយើងរៀនណាត់លះឲ្យបើមិនជាយើងអត់ចេះឲ្យទៀនទេពេលដែលយើងយើងមានឧបាយស័យណាដើម្បីអាចតលះកិលេសបាននៅពេលដែរដូចជាព្រះសម្មាសម្ពុទ្ធដោយព្រះអង្គ monong cheing buh kư bph'aong trâs leah srey che sambat. Châng kư mun nang bph'aong trâs dang nang kư bph'aong knong chea nīmūy nīmūy nang bph'aong taeng tae bou chea somay tae chivut robos bph'aong ko bph'aong hien bou chea dae. Tver na tien dae. Châng dambei bprayoch tha da pe da pe da bph'aong chot nang trâs dang bph'aong cheing buh kư bph'aong aich leah ban. Proy Upanisai somsom na knong sandan. Na knong sandan na chot nang che rœy rœy somsom na ka leah. ចឹងមនុស្សយើងតែងតែមានការសន្សំចឹងពេលលើតាមព្រះសមាសំពុទ្ធគឺព្រះអរិយសាវកនៅក្នុងលោកបានសម្រាប់ជាអេតតកៈនេះអេតតកៈនោះព្រោះលោកសន្សំរឿងហ្នឹងដូចថាព្រះសារៃបុត្រលោកសន្សំរឿងបញ្ញាហ្នឹងលោកឆ្ងល់លោកសួរលោកបួសលោករៀនចឹងទៅលោកឆ្ងល់លោកសិក្សាលោកស្វែងយល់ចឹងទៅលោកសន្សំអារឿងបញ្ញារឿងការចេះដឹងហ្នឹង ຖືឲ្យលោកនឹងដល់ពេលជាតិចុងបញ្ចប់គឺលោកមានបញ្ញាព្រោះលោកសន្សំរឿងហ្នឹងដូចរឿងដូចព្រះអានន្តលោកសន្សំរឿងការចេះចាំអីចឹងមកសន្សំរឿងដែលលោកប្រាថ្នាដែលលោកចង់បានហ្នឹងមកព្រះសម្មាសម្ពុទ្ធព្រះអង្គសន្សំភាពជីប្រពុតមកសន្សំនៅបារមីទាំង10ហ្នឹងមានទានមិនស្ដីអីជាដាមចឹងទៅអញ្ចឹងគឺអាស្រ័យទៅលើការសន្សំ កសិនសំអញ្ចឹង version យើងសំបាបច្រើនបុណិស័យរបស់យើងនឹងវាទៅកណ្ណរុនឹងហ្នឹងហើយបើយើងសំអាការតឹះតល់គេច្រើនតឹះហ្នឹងមិនមែនតឹះក្នុងនៃល្អណាតឹះតឹះឃើញគេធ្វើក៏តឹះតល់ធ្វើស្អីក៏តឹះតល់ដែរចិត្តក្នុងចិត្តរបស់ខ្លួនឯងហ្នឹងក៏សំសំអារឿងតឹះតល់ដោយតោសៈហ្នឹងមិនមែនតឹះតល់ដែលថាឃើញគេធ្វើអាក្រក់អីចឹងតឹះដែរមិនតែតឹះថាចង់ឲ្យគេនឹង តែប្រែចង់ឲ្យគេហ្នឹងចង់និយាយឲ្យគេហ្នឹងយល់អំពីគុណប្រយោជន៍នៃការមិនទើសមិនតល់ការអឺរឿងការដែលជាប៉ុនដែលនាំឲ្យបានចេកដីសឹកទាំងផ្លូវចិត្តផងហើយវាបានប៉ុនដល់ច្រើនផងមាននៅក្នុងការមិនទើសតល់មានការចៃអត់ធនវឹកហាត់គឺវឹកហាត់នៅឲ្យតែដែលជារឿងអាកុសលហ្នឹងឲ្យវាសន្សំសរដល់ការសន្សំរបស់យើងហ្នឹងយើងសន្សំ រឿយៗៗៗក៏បានសម្ប្រាច់នៅអវ័យដែលយើងចង់បានទោះជាយើងទោះជាការងារយើងបច្ចុប្បន្នក៏ដោយបើយើងយើងចង់ធ្វើអីមួយយើងសន្សំរឿងនឹងជាខំធ្វើរឿងនឹងយូយូយូវាបានទៅជាការសម្ប្រាច់ក្នុងកិច្ចការងាររបស់យើងហ្នឹងតែបើយើងចាប់ពឹបមកវាអាចបានភ្លេមហែដូចថាយើងចង់លះទោសៈចាប់ពឹបមកចង់លះទោសៈអស់បានទេវាព្រៃយើងអាចបានសន្សំអារឿងដែលអាចឲ្យមានទោសៈហ្នឹង ចឹងចេះឃើញគេចឹងចេះខឹងឲ្យមិនបានកំណត់ដឹងនៅអឺរឿងតោសៈហ្នឹងកំណត់ដឹងដល់ចិត្តដូចអាកុសលដូចជាតោសៈហ្នឹងមិនបានចម្រើនមេត្តាហើយវាតរោការអត់ខឹងហ្នឹងមកពីណាមកឃើញចេះតែទៅសងតារឿងហ្នឹងហើយចង់ចង់ចង់អស់តោសៈហ្នឹងគឺវាមិនអាចទេចឹងវាចឹងធွာទាំងឡាយហ្នឹងគឺមានហេតុកើតអំពីហេតុ ដោយតែព្រះអាសជិសំដែងចំពោះព្រះឧបទេសៈអញ្ចឹងថាធម៌ទាំងឡាយហ្នឹងក៏ដល់ពីហេតុនឹងឯងព្រះសម្មាសម្ពុទ្ធព្រះអង្គសំដែងនឹងហេតុនៃធម៌ហ្នឹងអញ្ចឹងធម៌ទាំងឡាយចម្ពោះហ្នឹងសើតើកើតអំពីហេតុមិនថាអ வை ក៏ដោយរឿងអ வை អ வை វាទៅតែមានហេតុទៅមានផលណាដូចជានៅក្នុងរឿងការកាត់ចាស់ឈឺស្លាប់ក៏ដោយសារហេតុដែរមានហេតុធម៌បំផុតគឺអវិជ្ជា ចឹងហើយតើมันបានរួចផុតចាក់ទុកទេព្រោះសិកដីជប់ជំពះមានអាវជាលងឹតលងងมันដឹងនៅរឿងពិតនៃធរណាអញ្ចឹងក៏វាអន្សោមអุปនិស្ស័យរឿងហ្នឹងអញ្ចឹងក៏វាបានរឿងហ្នឹងណាអញ្ចឹងរឿងយើងធ្វើទៀនយើងរៀនការលះយើងព្យាយាមលះយូយូទៅរបស់យើងលះតិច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 ដល់ពេលទីបំផុតយើងលះរៀងច្រើនលះដូចជាព្រះសមាធិពុទ្ធឲ្យលះដល់បាត់ដល់ភិរិយាដល់ពេលដែលចាត់ ដល់ពេលជាតិចុងក្រោយព្រះអង្គលះទៅដល់ព្រះរាជានគរព្រះរាជាវាំងរាជាសម្បត្តិស្ដេចចាក់លះបົດភរាជាទាំងអស់ហើយក៏ចេញទៅបោះទៅព្រោះយល់តម្លៃនៃការប្រព្រឹត្តធម៌នៃការជួយនៃការខើញទុកក្នុងវត្តដ៏សង្សាការកាត់ចាស់ឈ្មោះស្លាប់គឺជារឿងដែលជាទុកណាតែត្រូវមានទៀននឹងជារឿងសំខាន់ដែរគឺគឺព្រះសមាសំពុតរបស់អង្គសំដែង មិនថាអ្វីដែលព្រះសមា asamb ុតសម្ដែងគឺជារឿងដែលមានប្រយោជន៍ពេលខ្លះខ្ញុំថាគុណនិតរបស់យើងគិតអត់ដាល់ជាងគិតអត់ដាល់ជាងជាឋានព្រះអង្ខុសជាងថាព្រះអង្ខុសទៅព្រោះយើងគិតអត់ដាល់ព្រោះព្រះអង្ងមិនសម្ដែងនៅការត្រេះរិះធម្មតាទេព្រះអង្ងញៀនរបស់ព្រះអង្ងចាក់ធ្លុះដឹងបណ្ដោយអត់ហត់គិតចរានទេមិនចាំអុយគិតត្រេះរិះមួយមួយយ៉ាងទេគឺបងសម្ដែងគឺច្បាស់ដឹង ច្បាស់ហើយក៏ព្រះអង្គសំដែងទៅរឿងហ្នឹងគឺព្រះអង្គដឹងថាពេលដែលព្រះអង្គសំដែងរឿងហ្នឹងហើយវានឹងមានអ្វីកើតឡើងកើតឡើងអញ្ចឹងក៏ព្រះអង្គដឹងត្រៀមហើយអស់ហើយពេលព្រះអង្គសំដែងហ្នឹងរឿងខ្លះគេថាព្រះអង្គសំដែងទៅវាអាចមានទุกទោសដល់គេខ្លះប៉ុន្តែបើមិនសំដែងក៏វាមិនកើតដែរណាណាអញ្ចឹងក៏ពេលពលីក៏មានកំណត់ហើយចាំមានឱកាស នឹងជួបគ្នានៅសប្តាហ៍ក្រោយទៀតណាសូមមកសាកាលីនឹងចំរានពលី